វិវាតនសីលិសៈនិចង្វទាបច្ចាយិណោចតារោធម្មាវដ្ឋន្តិអាយុវណ្ណោសុខੰពលំថ្ងៃនេះជាមហានក្ខត្តសម័យដ៏ប្រសើរថ្លៃថ្លាដោយសារអស់លោកម្ចាស់ទានដែលជាមេដានិងបិតាព្រមទាំងបុត្រាបុត្រីណតោណតាជាដើមបានព្រមព្រៀងមូលមតិគ្នាជាឯកច្ឆន្ទថានឹងធ្វើបុណ្យមួយហើយថាបុណ្យកតញ្ញូកតវេទិតិវិវេទីដែលបញ្ចេញជាសម្ភារៈទៅជាបច្ច័យ4ដើម្បីប្រយោជន៍ដល់ខ្លួនផងដើម្បីជូនចំពោះបុព្វការីជនដែលត្រូវជាដូនទីតាមេដាបិតាខ្លះតែចែកឋានទៅកាន់លោកខាងនេះហើយផងនឹងជូនចំពោះបុព្វការីជនទាំងពីរនាក់ដែលកំពុងតែមានជីវជននៅឡើយដើម្បីឲ្យលោកបានទទួលឃើញច្បាស់នឹងភ្នែកទល់នឹងដៃក្នុងបច្ចុប្បន្ននេះដោយឥតមានគិតស្ដាយសំណោះអឡោះអាល័យពេលវេលាឲ្យនឹងទ្រព្យសម្បត្តិឡើយចិត្តយ៉ាងនេះអំពើយ៉ាងនេះពេលណាថ្ងៃណាម៉ោងណានាទីណាថ្ងៃនោះម៉ោងនោះនាទីនោះហើយជាមង្គលជាសិរីសួស្តីជាមហានក្ខត្តសម័យដ៏ល្អដូចជាក្នុងធម៌ជាយន្តោនឹងមានសម្ដែងទុកមកជាប្រចាំស្រាប់មិនមែនសំដីតលតែដល់ថ្ងៃអាទិត្យច័ន្ទគាពុទ្ធពហោអនុថាជានក្ខត្តសម័យក៏ទេដែរឥឡូវបានរៀបចំតាមលំដាប់ដំណោយហូនហែតាមទំនៀមទម្លាប់យើងជាអ្នកកាន់ពុទ្ធសាសនាមកហើយចុងក្រោយនេះក៏បង្កើតឲ្យមានការសម្ដែងនិងការស្ដាប់ធម៌តទៅទៀតក៏ភារកិច្ចអ្នកសម្ដែងតម្រូវមកលើរូបអាត្មាភាពដូច្នេះអាត្មាភាពមុននឹងសម្ដែងចែកជូនទៅទីសវនាការតទៅក៏សូមប្រសិទ្ធពរជ័យសិរីបវរមហាប្រសើរដែលជាទីត្រូវការប្រាថ្នារបស់មនុស្សទេវតាទាំងឡាយគឺអាយុវណ្ណៈសុខៈនិងពលៈសូមពរទាំង4ប្រការនឹងចម្រុងចម្រើនកើតមានចំពោះអស់លោកម្ចាស់ទានដែលជាបុត្រធីតាណតាណតាដែលមានសមានចិត្តប្រកបដោយកតញ្ញូកតវេទិតាធម៌ព្រមទាំងអស់លោកពុទ្ធបរិស័ទជាភ្ញៀវទាំងអស់ឲ្យបានគ្រប់គ្រប់គ្នាគ្រប់គ្រប់ជាតិរហូតទល់គ្នានឹងបានព្រះនិព្វានការសម្ដែងនៅធម៌ទេសនារបស់អាត្មាភាពក្នុងឱកាសបុណ្យកតញ្ញូកតវេទីនេះឯងក្រែងសម្ដែងទៅមានសល់ចន្លោះខ្វះខាតដោយបត់បានវិរៈព្រះបាលីក្តីដោយសេចក្តីអត្ថាធិប្បាយនៅធម្មវិន័យនៅក្តីឬក៏ត្រឡប់ជាតំណតអធិស្ឋានរបស់លោកអ្នកស្ដាប់ក្តីក៏សូមខន្តីអភ័យទោសចំពោះអាត្មាភាពអាត្មាភាពនឹងបានសម្ដែងចែកជូនជាទីសវនាការដ៏សំគួរដល់កាលវេលាសូមចម្រើនពរអាត្មាសូមរំលឹកបន្តិចព្រោះចាស់ហើយចេះតែលពឹសមាត់ពិបាកតិចអលំបាកភ្នែកទៀតអំបញ្ញមិញហ្នឹងអ្នកដើមបុណ្យធ្វើសេចក្តីអត្ថាធិប្បាយអំពីមូលហេតុនិងគោលបំណងរបស់បុណ្យហើយអស់លោកនឹងអង្គុយជុំវិញហ្នឹងអត់ស្ដាប់ទេអត់ស្ដាប់ទេហើយសន្ទរកថាមិញមិញនេះបើអាត្មាមិនបាច់ទេក៏បានល្មមហើយប៉ុន្តែអស់លោកស្ដាប់បានអីកោកកោកសឹកតែមាត់ដណ្ដប់ឆ្អែតទៅពោះកបីអាហ្នឹងយើងគួររៀនស្ដាប់ខ្លះទៅអីតែគេឲ្យនិយាយម្ដងមើលបែបហ្នឹងហើយណាអញចេះនិយាយទៅហីមិនចាំអីទេព្រោះមិនស្ដាប់គេ ព្រោះការចេះដឹងមកពីមានអង្គ3សុតៈនឹងស្ដាប់គេរៀនសូត្រសិក្សាខ្លួនឯងនឹងទី1ហើយបើគេនិយាយមិនស្ដាប់មិនបានអីទៅកូនសិស្សទៅទៅសាលាគ្រូចេះតែកោកោកទៅសិស្សចេះតែបលែងគ្នាធាក់គ្នាឯងពេញទៅថ្នាក់ទីបំផុតចប់មកមកផ្ទះវិញទៅទេហ្នឹងកោកោកសឹកធំត់ទៅដល់ឆ្អែតទៅពោះកបីទី2កាលណាគេស្ដាប់ចាំហើយគេគិតគិតយល់មិនយល់តំណាមិនយល់សួរគេទៀតទៅដល់គិតយល់ហើយគិតតទៅទៀតបរិកម្មទៅទៀតពិចារណាទៅទៀតដើម្បីឲ្យចាំនៅធម៌នោះនឹងកើតប្រាជ្ញាឲ្យអង្គ3ហ្នឹងហើយបើយើងមកឃើញហើយមកឮហើយមិនស្ដាប់មិនលវីលវល់នឹងបានអីឲ្យបើខូចស្ដាប់ធ្នាប់ផងគេហៅថាសពរសធម៌ហ្នឹងវាត្រូវបើគេនិយាយយើងស្ដាប់បើគេនិយាយយើងមិនស្ដាប់វាគ្មានសពរសធម៌ក្នុងខណ្ឌសន្តានទេហើយម្យ៉ាងសាធុហ្នឹងកុំលហឹមលហឹមអញ្ចឹងសូមឲ្យលឺលឺបន្តិចទៅបាទចាឲ្យបងឬថាឬនឹងគេថាម៉េចក្នុងកពីអដ្ឋកថាធម្មបទគេហៅថាសាធុកីឡាលេងសាធុសាធុនឹងប្រែថាអហើយសប្បាយហើយពេញចិត្តហើយត្រឹមត្រូវហើយនឹងសាធុបានសេចក្តីអញ្ចឹងហើយបើសាធុមួយយ៉ាងគេថាឆ្លាស់សាធុទៅអានោះផ្ដំទាទេមានតំណាលថាមានឧបាសិកាម្នាក់គាត់ជាអ្នកមានសិលតែថ្ងៃសិលគាត់តែងនិមន្តលោកមួយអង្គអំពីសំណាក់សង្ឃទៅថាខ្ញុំកណាសូមនិមន្តទៅសង្ឃមួយអង្គទៅធ្វើកិច្ចនៅផ្ទះដល់អើនឹងនិយាយទំនៀមទម្លាប់បុរាណពីដើមអញ្ចឹងសម័យព្រះកាលណាទទួលផាត់ឆាន់ហើយតែងតែអនុមោទនាទេសនាឬអធិប្បាយធម្មវិន័យណាមួយដែលគេសួរឬចង់ឲ្យគេស្ដាប់លោកអ្នកទៅនឹងក៏សំដែងដោយព្រះពុទ្ធជាម្ចាស់អញ្ចឹងដល់លោកថ្ងៃនោះបានលោកនេនផងមិនមែនលោកចាស់មិនមែនលោកផឹកទេបានលោកនេនឲ្យយាយនោះមិនប្រកាន់ផឹកនេនទេលោកគាត់ថាសង្ឃគាត់និមន្តមិនមែនមុនលោកនេនលោកផឹកណាលោកគាត់មុនសង្ឃដល់លោកនេនស្ដាប់តំណែងធរស្ដាប់ចប់ចប់ទៅគាត់ស្រែកសាធុសាធុលឺលឺគ្រប់3ដងតតិយំពេណាទុតិយំតតិយំពេណោអរុក្ខរៈទេវតាដែលនៅជិតខាងនោះឆ្ងល់ចុះយាយនឹងធ្វើអីថ្ងៃហ្នឹងក៏សាធុលឺលឺដែរអើទៅមើលបើផ្ទះនៅឥណ្ឌាមិនផ្ទះខ្ពស់ដូចយើងឯណាបោកដីធ្វើអញ្ចឹងនៅដីនោះទេវតាចិត្តខាងហ្នឹងគេអើតមកចុះអូយាយហ្នឹងគាត់ធ្វើបុណ្យឯតាបានសាធុលឺលឺក៏សាធុទៅដល់ទេវតាភូមិទេវតាសាធុពីផែនដីហ្នឹងអាកាសទេវតាទេវតានៅណែនលើអាកាសហ្នឹងលឺសាធុទៀតសាធុសាធុរហូតដល់អកណិតព្រំឯណោះណាដូច្នេះបុណ្យកុសលរបស់យើងដែលយើងសាធុលឺលឺហ្នឹងវាមានប្រយោជន៍ដល់ទេវតាដែលគេត្រូវការបុណ្យដែរហើយកាលណាទេវតាគេទទួលបុណ្យពីយើងហើយគេអស់គេសប្បាយគេពេញចិត្តណាស់មិនបាច់ឲ្យទៀនឲ្យធូបផ្លែឈើផ្លែព្រៃឲ្យគេទេគេស៊ីមិនកើតទេព្រោះសមត្ថភាពលទ្ធភាពភេទរបស់គេវាខុសពីយើងហើយយើងឲ្យគិតតែដុតទៀនដុតធូបធ្វើអាស្រមមកបត់ដាក់ផ្លែឈើផ្លែព្រៃព្រឹកថ្ងៃត្រង់ល្ងាចដែលដៃទេហើយដល់ទេវតាមែនទែននៅស្ងួនពងកនៅហ្នឹងជួនណាឃើញលោកអត់ប្រយោជន៍វាចង់ស្អុយថ្មយរោមកក៏យកមួយយកពីរពីទេវតាដែលគេថ្វាយហ្នឹងយកមកហូបគេថាមិនដឹងស្អីទេម៉ែឪមិនដឹងស្អីទេស្រូបអីហូបអញ្ចឹងទៅទៀតទៅហើយទេវតាហ្នឹងគាត់អត់ហូបអត់ហូបរបស់យើងទេបើគាត់មានរបស់គាត់ហើយចែកតែបុណ្យឲ្យគាត់បានហើយនឹងសូមបញ្ជាក់ជូន ដូច្នេះសូមឲ្យអស់លោកដែលជាពុទ្ធសាសនិកនឹងបើចង់ឲ្យទេវតាស្រឡាញ់រាប់អានយើងចូលចិត្តនឹងយើងសូមសាធុឲ្យលឺលឺទៅឥឡូវអាត្មាមុននឹងទេក៏និយាយសិនទៅចុះដឹងម៉ោងណាចប់ទេថតទៅម៉ោង9យប់ក៏មិនដឹងទេនេះគ្មានអោយទេរត់ទៅផ្ទះអស់ឥឡូវហ្នឹងព្រះអន្តទៅណាមកណាទេវតាទាំងឡាយកាលណាបើយើងធ្វើបុណ្យកុសលទៅហើយដូចជាធម៌យន្តទុនមិញមិញហ្នឹងចុយគេយើងឧទ្ទិសផលទៅទេវតាអើយក្រែងនៅមានចិត្តខាងអរកទេវតាភូមិទេវតាអាកាសទេវតាអីអីរហូតដល់ទៅចតុលោកឬព្រះឥន្ទផ្សាយចឹងទៅគេដឹងគេលឺគេទទួលអសប្បាយរីករាយហើយគេស្រឡាញ់រាប់អានថែទាំទំនុកបំរុងយើងថែមទៀតនឹងតែប៉ុណ្ណឹងទេនឹងសូមអស់លោកដែលស្រឡាញ់ទេវតាមើលឃើញនឹងចែកតែប៉ុនឲ្យគេទៅបានហើយឯទេវតាមើលឃើញនឹងដូចជាម៉ែជាឪយើងទេវតាមើលឃើញហើយហើយកាលណាគេឲ្យប៉ុនយ៉ាងគេគេទៅមិនបាញ់អាចបាច់ឲ្យទេគ្រាន់តែយើងធ្វើបុណ្យហ្នឹងក៏គេរក្សាគេស្រឡាញ់រាប់អានយើងហើយដូចជាព្រះឥន្ទជាស្ដេចទេវតាទៅណាមកណាតែងថ្វាយបង្គំទៅ10ទិសហើយមេតល័យនេះក៏សួរថាព្រះអង្គជាស្ដេចទេវតាត្រួតត្រានគរទាំងពីរទៅហើយគឺចាតុមហាយិកានិងតាវតឹងហើយថ្វាយបង្គំនរណាទៀតថាខ្ញុំថ្វាយបង្គំក្រែងមានពុទ្ធប្របច្ច័យកពុទ្ធព្រះរហន្តនៅទីណាខ្ញុំថ្វាយបង្គំទៅទីនោះបើពុំមានទេក្រែងមានអ្នកបរិសុទ្ធស្ត្រីណាគេមានសិលនិងធម៌ប្រសើរថ្លៃថ្លាខ្ញុំក៏ថ្វាយបង្គំគោរពកោតក្រែងសម្ដៅទៅគេនោះដែរហើយបើពុំមានទេក្រែងមានកូនប្រុសស្រីឯណាគេនៅដឹងស្គាល់យល់ថាមេដាបិតារបស់គេទាំងបង្កើតទាំងក្មេងមានគុណច្រើនជាអនេកអនមហមហន្តឲ្យគេគោរពកោតក្រែងចិញ្ចឹមបីបាច់ថែទាំរក្សាមេដាបិតាគេទាំងសងខាងដូចជាគេរក្សាកូនតូចអញ្ចឹងខ្ញុំជាព្រះឥន្ទនឹងក៏គោរពកោតក្រែងថ្វាយបង្គំឲ្យស្រឡាញ់រាប់អានតាមថែទាំគេដែរទីបំផុតសូមលោកម្ចាស់បុណ្យបថយមាត់បន្តិចកូនចៅមាត់បងប្អូនមាត់មិនសូវមាត់ទេខ្ញុំសូមទូលដែរណែគ្រាន់តែគេមានគ្រួសារទៅហើយគេចេះថែរក្សាស្វាមីភរិយារបស់គេដោយយកចិត្តទុកដាក់គ្នាស្រឡាញ់គ្នាថែទាំគ្នាស្មោះត្រង់នឹងគ្នាយ៉ាងល្អុកល្អឿនដូចជាបងប្អូនបង្កើតអញ្ចឹងខ្ញុំព្រះឥន្ទហ្នឹងក៏តេកអរីករាយសប្បាយគោរពកោតក្រែងតាមថែទាំរក្សាគេដែរនឹងស្ដេចទេវតាផងហើយទេវតារាយរងនោះគោរពតែស្រឡាញ់គោរពរាប់អានយើងតទៅទៀតនឹងសូមបញ្ជាក់ជូនណាមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់ព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃទាំង3អង្គនឹងជារតនៈប្រសើរវិសេសបំផុតក្នុងលោកពាក្យថារតនៈនឹងបើប្រែជាខ្មែរមកប្រែថាកែវឬក៏ពេជ្រឬក៏មាសប្រាក់នឹងឯងដែលជាទីស្រឡាញ់រាប់អានត្រេកអររបស់មនុស្សទេវតាប៉ុន្តែអដ្ឋកថាលោកមិនដឹងជារកពាក្យអីមកប្រសិទ្ធនាមថ្វាយព្រះពុទ្ធពធព្រះសង្ឃក៏លោកថ្វាយព្រះនាមថារតនៈ ហើយរតនៈគឺពុទ្ធពធប្រសង្ឃដែលយើងគោរពយើងរាប់អានត្រេកអររីករាយហើយនឹងបានសុខចម្រុងចម្រើនក្នុងបច្ចុប្បន្នផងបរៈលោកនេះក៏បានរឹងរិតតែបានសុខចម្រុងចម្រើនក្រៃលែងជាងក្នុងបច្ចុប្បន្នតទៅទៀតឯរតនៈគឺមាសប្រាក់កែកងបន្ទូសូរិកានដែលជាទីត្រេកអររបស់នុទេពនុទេពតាក្នុងបច្ចុប្បន្ននេះគ្រាន់តែបានជួយយើងក្នុងបច្ចុប្បន្នជាតិនឹងប៉ុណ្ណឹងទេត្រង់ជួយជូនដំណើររុញច្រានបដិសន្ធិវិញ្ញាណរបស់យើងឲ្យទៅកាន់សុខសួគ៌និព្វាននឹងមិនបានទេមានតែទាញបដិសន្ធិវិញ្ញាណរបស់យើងមនុស្សទេវតាឲ្យស្ថិតនៅឲ្យជាប់ចម្ពាក់នៅក្នុងសារវត្តតែប៉ុណ្ណោះហេតុដូច្នេះព្រះពុទ្ធពធប្រសង្ឃជារតនបសាវិសេសបំផុតខ្ញុំបកណាសូមនមស្ការក្រាបថ្វាយបង្គំដោយសេចក្តីបានពោលពណ៌នារៀបរាប់រំលឹកនឹកសរសើរប្រគុណដោយសង្ខេបខ្លីតែប៉ុណ្ណេះអ៊ីតោបរាំងធម្មងទេសេសាមិដតីអំពីបទនមស្ការនេះទៅអាត្មាភាពក៏ស្រែកឲ្យលឺតិចទៀតតន់លឺទេតស្រែកឲ្យលឺតិចទៀតទៅសូមស្ដាប់មកទៅបានស្ដាប់លោកទេចង់មកដីកុំមាត់កកដល់ពេកសូមកូនកូនដល់ខាងមុខតាមកកកកនេះទេយើងកិច្ចការកុំអន់សិនទៅបាទបាប្រយ៉ាបាគឺបុណ្យបាបាមុនតអំពីបទនមស្ការនេះទៅដើម្បីតម្រូវពេលវេលាក៏ខ្លីផងមកពីកម្មវិធីរបស់អាត្មាច្រើនផ្នែកពេកបងអង្គតែចាំម៉ោង4ម៉ោងជាង4មកដល់ផ្ទះម៉ោងសូត្រមន្តសូត្រដាម៉ោងរៀបរាប់ឯនេះណោះឥឡូវម៉ោង5កន្លះហើយទៅចាប់ផ្ដើមដូច្នេះសូមសម្ដែងអន្តែអំពីមេដានិងបិតាដែលត្រូវទំនុកបំរុងថែរក្សាគ្នាទៅវិញទៅមកទៅតាមព្រះពុទ្ធសាសនាព្រះពុទ្ធដីកាព្រះសម្មាសម្ពុទ្ធជាម្ចាស់លោកមានបន្ទូលថាទ្វេមេភិក្ខវេលោកស្មិងតុលភាបុគ្គលាហន្តិមនាលភឹកទាំងឡាយហើយបុគ្គលនៅក្នុងលោកនេះដែលគេរកបានដោយកម្រក្រនឹងមានក្រនឹងរកបានពីពួកគឺបុព្វការីជននឹងមួយកតញ្ញូកតវេទិតាជននឹងមួយជាពីរពួកនឹងកម្ររកបាននិយាយឲ្យខ្លីជាក់ទៅគឺសំដៅបុព្វការីជនសំដៅយកមេដាបិតាចដូនជីតាគ្រូបាអាចារ្យបាជាយនឹងមកពួកមកពួកទៀតសំដៅយកកូនប្រុសកូនស្រីសិស្សគុណឯណាណាហ្នឹងដែលជាអ្នកទទួលឧបការៈអំពីអ្នកដទៃនឹងមួយបុគ្គលនឹងរកបានដោយក្រមិនក៏ក្របើសិនណៃក្រប្រហែលជាមិនសបោសបាយមនុស្សពេញទៅទឹកពេញទៅដីសពថ្ងៃរត់តែដីធ្វើផ្ទះនៅបានទេក្រនឹងក្រត្រណេះក្រធសម្រាប់ទំនុកបំរុងគ្នាទៅវិញទៅមកក្នុងសង្គាលោកវាទសោតលោកបានបញ្ជាក់មកហើយថាយើងក្នុងឋានៈជាមេដាបិតាបើបានបុត្រាបុត្រីមកហើយត្រូវណែនាំអប់រំបង្ហាត់បង្រៀនកូនធ្វើម៉េចកុំឲ្យវាធ្វើអំពើអាក្រក់អាក្រក់នឹងតាំងពីតូចតាចរហូតដល់ទៅធំធ្ងន់ធ្ងន់ដែលមិនគួរគប្បីនិងមនុស្សមិនគួរគប្បីនឹងច្បាប់រដ្ឋមិនគួរគប្បីនឹងប្រពៃណីនោះហៅថាបាបហើយនិយាយឲ្យចំតាមផ្លូវពុទ្ធសាសនាដូចជាសម្លាប់គេលួចគេជាដើមនឹងហៅថាបាបកាលយានីនិវាសេនទេត្រូវណែនាំអប់រំបង្ហាត់បង្រៀនកូនចៅឲ្យវាប្រព្រឹត្តល្អដោយកាយវិចារនិងចិត្តល្អនឹងទៅត្រង់ណាថាតាំងពីចេះគួសំហៅលោកម៉ែលោកឪលោកតាលោកយាយលោកពូលោកមីងបងប្អូនចាស់ព្រឹទ្ធាចារ្យចេះគោរពចេះកោតក្រែងចេះគួសំទៅតាមទំនៀមទម្លាប់សណ្ដាប់ធ្នាប់របស់មនុស្សស្គាល់កាលស្គាល់វេលាអញ្ចឹងទៅនឹងហៅថាល្អហើយ និយាយឲ្យចំគឺថាឈប់ធ្វើផ្ដេសផ្ដាសកាប់សម្លាប់គេលួចគេប្រព្រឹត្តខុសនឹងប្រពៃណីរបស់មនុស្សជាដើមនឹងឲ្យកូនចៅនឹងវាស្គាល់វាយល់ថាជាទោសកំហុសក្នុងបច្ចុប្បន្នផងបរលោកមកនេះផងឲ្យទី4ទី3ធ្វើម៉េចបញ្ចុះបញ្ចូលដឹកនាំណែនាំអង្វរកលោមទោមឬឲ្យរង្វាន់ខាងខៅឲ្យកូនប្រុសកូនស្រីនឹងវាចង់រៀននៅវិជាសពបែបសពយ៉ាងមានលេខនិងអក្សរជាដើមទី4កាលណាកូនចៅនឹងវាមានវ័យវឌ្ឍនាការគ្រប់គ្រាន់ហើយត្រូវរកគូសកលឲ្យវាឲ្យសមរម្យនឹងវងតកូលរបស់យើងជាពិសេសពិជាឲ្យហើយបើវងតកូលយើងជាអ្នកកសិករគួររកអ្នកកសិករដូចគ្នាបើជាពាណិជ្ជករគួររកពាណិជ្ជករដូចគ្នាតាមទៅតាមឋានៈដើម្បីអ្វីថាដើម្បីកុំឲ្យកូននឹងវាឆ្លោះទាស់ទែងគ្នាពីព្រោះសពមនុស្សយើងគេច្រើនហៅថាមានមានះឬមានលោកធម៌ក៏ដូចជានាងវិសាខានិយាយឲ្យចោះពេលវេលាដែលមានគូសកលទៅគូសកលនឹងជាពួកនិក្រនឲ្យខ្លួនឯងជាពុទ្ធសាសនិកដល់ទៅនៅផ្ទះខាងប្តីក៏ឪពុកក្មេកនោះជាពួកនិក្រនដែរមួយថ្ងៃនោះម្ដាយឪពុកក្មេកក៏ប្រាប់នាងវិសាខាជាកូនវិសាកូនហើយណែស្អែកឪធ្វើបុណ្យមុនលោក500អង្គហើយនៅឮថាបុណ្យអើយអព្រោះនាងវិសាខានឹងបានសោតតារក្សាសិលតាំងពីអាយុ7ឆ្នាំមិនមែនឥឡូវឡាទេខំចាត់ចែងរៀបចំអីសពគ្រប់ទៅតាមទម្លាប់ដែលខ្លួនធ្លាប់ធ្វើស្រាប់តែព្រលឹមឡើង500អង្គមកនោះគ្មានណានាស្លៀកខោមួយសោះសត្វតែផ្លាស់មេឃដើរហ្មងរយីងរយំនឹងមកពីអីថាមកពីអាការហៅថាសមត្ថភាពលទ្ធភាពទំនៀមទម្លាប់ឋានៈវាខុសគ្នាបានជានាងវិសាខាក៏ធ្វើដោយយើងដែលវាស្អប់ធុញទ្រាន់អីស្អីមួយធ្វើប៉ុណ្ណឹងដើរចូលក្នុងបាត់ទៅលែងលវីលវល់នៅបំរើប៉ុននឹងទៀតដល់ចឹងពុកក្មេងខឹងប៉ុន្តែថាអីទេចំកំណុំទុកថ្ងៃក្រោយយូរយូរទៅសន្សំរឿងបានច្រើនចុងក្រោយហ្នឹងមានភិក្ខុសង្ឃយើងទៅបិណ្ឌបាតទៅឈរនៅមុខផ្ទះហ្នឹងណាលោកដើរក្បែរហ្នឹងទៅព្រះអង្គហើយនាងវិសាខាក៏ទៅខ្សឹបទូលថាងប្តីគុណហើយមុនទៅមុខចោះឪពុកខ្ញុំកណាគាត់ហូបតែអាហារចាស់ទេគាត់អត់ត្រូវការបុណ្យកុសលអីទៀតទេណោកខ្លាំងណាស់នោះប្រកាសសេចក្តីថាពាក្យថាអាហារចាស់ថាកូនប្រសានឹងថាខ្លួនគាត់នឹងហូបតែលមួកទេអាហារចាស់ក៏រករឿងបណ្ដេញនាងវិសាខានិយាយស្រូតចប់ទៅឃើញថាក៏ឃើញថានាងវិសាខាធ្វើត្រូវទាំងអស់មិនមែនដូចជាពួកគេមានលទ្ធិផ្សេងគំនិតផ្សេងនោះទេដល់ចុងក្រោយចឹងទៅក៏នាងវិសាខាឥឡូវលោកឪពុកអស់រឿងនៅតែអស់ហើយបើអស់ហើយខ្ញុំសុំលាទៅផ្ទះវិញហើយបានឪពុកខត់ថាទេកូនឯងអត់ខុសអីនៅចោះចូលហើយប៉ុន្តែបើឲ្យខ្ញុំនៅជាមួយតទៅទៀតខ្ញុំសុំធ្វើបុណ្យនឹងប្រសមណៈគោតមអើធ្វើក៏ធ្វើចោះនាងវិសាខាបានឱកាសក៏និមន្តភិក្ខុសង្ឃមានពុទ្ធជាប្រធានមកធ្វើបុណ្យឲ្យសេដ្ឋីដែលនិក្រនអន្តេរិទ្ធិហ្នឹងគេមកចេញមកស្ដាប់បង្ហាញមុខទេគេបាំងវាំងននស្ដាប់នៅក្នុងបន្ទប់ផ្ទះគេហ្នឹងដល់ប្រពន្ធលោកសម្ដែងធរទៅបើច្បាស់លាស់គាត់ស្ដាប់ឮគាត់ជ្រះថ្លានឹងពុទ្ធិការបស់សម្មាសម្ពុទ្ធខ្លាំងពេកស្ទុះចេញពីក្នុងផ្ទះមកអោបនាងវិសាខាជាកូនប្រសាបៅដោះត្មងសំទោសនិយាយឲ្យចំអញ្ចឹងទៅអពេកសបាយពេកនឹកថាកូនប្រសាអញល្អណាស់ ត្រឹមត្រូវណាស់រហូតដល់ទៅហៅនាងវិសាខាថាម៉ែម៉ែបានគេហៅថាមិគារមេតាហ្នឹងគឺជាកូនភាសារបស់មិគាវសេដ្ឋីព្រោះសេដ្ឋីគាត់ហៅកូនភាសាគាត់ថាម៉ែម៉ែហើយនឹងនាងវិសាខាតែមានប្រាជ្ញាចុះបើយើងអត់ប្រាជ្ញាមិនឆ្លោះគ្នាហើយមួយអញគេអញចេញចុះទៅយូរយូរឡើងទៅដល់សាលាឃុំកាត់អេតាស៊ីវិលចោលលះលែងគ្នាវានាំឲ្យទុកព្រួយលំបាកដល់យើងជាម៉ែជាឪបានត្រូវរកគ្រួសារឲ្យកូនចៅនឹងសមរម្យទៅតាមវងតកូលឋានៈរបស់យើងប៉ុន្តែសម័យឥឡូវនេះសិទ្ធិសេរីភាពដល់បរិបូរសពគ្រប់ចឹងទៅសូមអភ័យទោសរហូតដល់ទៅកើតអេតអានឹងមកពីអីតែគ្មានហើយថាគោរពទៅតាមប្រពៃណីសណ្ដាប់ធ្នាប់រហូតដល់គេបដិសេធថាបុរាណយើងថានំវាមិនដែលធំជាងនាលឥឡូវគេធំជាងនាលហើយដល់ថលជាងនាលមានអីបែកអតឡោកនាលហ្នឹងអេតម្រងហើយដល់អេចឹងណាព្រួយខ្លះថាមានតែម៉ែឪហ្នឹងទៅណាមកណាដាក់មកស្យូមខ្មាស់គេប្រកូតអេតហើយបានថាយើងត្រូវរកគូសកលកូនចៅឲ្យលំបាក់លមមនឹងសមត្ថភាពរបស់យើងជាពិសេសសាសនាឥឡូវសាសនាហ្នឹងក៏ចូលមកច្រើនបែបច្រើនយ៉ាងហ្នឹងស្រេចអស់លោកគិតគូរពិចារណានេះចុះទី5ចែកទ្រព្យចែកសម្បត្តិឲ្យកូនចៅទៅតាមការគួរកុំទុកទ្រព្យសម្បត្តិមានចែកឲ្យហើយទៅតន់យើងនៅរស់តែកាលណាអស់អាយុសង្ខារទៅកូនចៅនឹងចែកមិនស្មើចែកមិនដាច់ទៅកើតជាឆ្លោះគ្នារហូតដល់ទៅបន្ទុកម៉ែឪថាមកពីម៉ែឪស្រឡាញ់មួយស្អប់មួយបានក៏គាត់ចែកអញ្ចឹងដល់រវល់នឹងឆ្លោះគ្នាបាននឹកបានអីនឹកដល់ម៉ែដល់ឪរវល់ឆ្លោះគ្នាប្រចាំគ្នាបើអញ្ចឹងយើងជាម៉ែឪនឹងបើសិនណាទៅកើតជាមនុស្សជាទីបដាព្រមទៅរាក៏នឹងបានសុខបានសោយសម្បត្តិផលឡានៃសង្ឃដែលយើងកសាងចុះបើសិនណាយើងកើតទៅជាប្រែតដោយជាញាតិប្របាទពុំវិសាលចឹងគ្មានអាណាដែលនឹកឲ្យអត់ទៅរហូតចុងទៅអស់ប្រមាណពពុទ្ធនោះលំបាកវេទនាជាអចិន្ត្រៃយ៍ហេតុដូច្នេះនឹងមេត្តាបិតាត្រូវមានធម៌5ប្រការហ្នឹងហើយបើមកពីខ្វះធម៌5ប្រការហ្នឹងបានជាព្រះលោកថាក្រក្របុព្វការីឥឡូវអស់លោកទាំងអស់មិនក្រទេក៏ប៉ុន្តែកាលទេសៈវាជំរុញឲ្យមនុស្សនឹងចិត្តអាក្រក់ពាយងាយតែប្តេប្រដាស់ចលេះចលោះចឡំខាមអត់ស្ដាប់អត់គោរពកោតក្រែងអ្វីអ្វីទាំងស្ទើរតែទាំងអស់ទៅហើយម្ល៉េះហើយអ្នកដែលគេមានសមានចិត្តមានការយល់ដឹងមានសតិសម្បជញ្ញៈហ្នឹងគេខំអប់រំកូនចៅរបស់គេឲ្យខំសិក្សារៀនសូត្រឲ្យប្រព្រឹត្តត្រឹមត្រូវឲ្យមានមយាទល្អមកឲ្យដើរលេងតដេតប្រាអើក្រែងខូចក៏ខូចអនាគតរបស់កូនតែកូនយើងខ្លះនោះដូចជាអស់លោកជាស្រាប់ហើយថាទៅទៅសាលាក៏ប៉ុន្តែអត់ចូលសាលាទេព្រោះយូរយូរវាខ្លាចសាលាហើយយូរយូរខ្លាចសាលាមិនយូរប្រហែលគង់តែខ្លាចផ្ទះទៀតដូច្នេះដើម្បីកុំឲ្យយើងជាម៉ែឪជាមនុស្សក្រទៅវិញត្រូវខំអប់រំកូនកុំឲ្យធ្វើអាក្រក់ឲ្យធ្វើល្អឲ្យសិក្សារៀនសូត្រនៅវិជាទូទៅទោះបីក្រលំបាកក៏តស៊ូទៅចោះធ្វើម៉េចជាភារៈរបស់យើងជាម៉ែជាឪទៅហើយរកគ្រូសកលឲ្យកូនតាមសមរម្យត្រង់នេះក៏សូមផ្ដាំនឹងកូនដែរថាគួរគិតគួរពិចារណាស្ដាប់ម៉ែស្ដាប់ឪផងព្រោះម៉ែឪជាទីខរតបុគ្គលបុគ្គលរស់នៅយូរហើយមានការពិសោធន៍ជួបប្រទះនឹងការក្រការលំបាកច្រើនហើយបើនំជាតធំជាងនាលបើបែកនាលទៅវាមិនល្អទេហើយនេះគួរគិតគួរពិចារណាមិនជាស្អីទេព្រោះថាជាអនាគតរបស់យើងហើយសប្តាហ៍ថ្ងៃហ្នឹងអាត្មានៅឯវត្តហ្នឹងទេព្រោះវាចិត្តតែឃើញជាទៅលឺខ្លះដែរអើវាចេះវាចុះសពបែបសពយ៉ាងហើយហើយម្យ៉ាងសូមកូនកូនទាំងអស់កុំជឿគេថាឲ្យតែពេញចិត្តឲ្យតែព្រមព្រៀងចុះសុខចិត្តស្លាប់រស់ជាមួយគ្នាសុខចិត្តស្លាប់រស់ជាមួយគ្នាហើយចាំមើលណាស្លាប់ហ្នឹងណាទៅជាមួយខ្លះអត់មានទៅទេ បើគេទៅគេទៅដែរបើទៅវត្តពុទ្ធទៅត្រឹមដល់វត្តពុទ្ធគេគាត់ហ៊ីហ៊ូហ៊ីហ៊ូមកផ្ទះវិញមួយខែខែហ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 ែអាបានតែមានដំណើររឿងព្រេងបន្តិចចុះគ្រួសារពីរអ្នកណាំគ្រួសារមួយហ្នឹងតាំងពីជួបជុំគ្នាក៏និយាយលងលងគ្នាទៅវិញទៅមកសំទោសណានិយាយតាមរឿងគេបន្តិចចុះខាងយុវជនហ្នឹងគេថាឲ្យតាអូនឯងស្រឡាញ់បងចុះសុខចិត្តស្លាប់រស់ជាមួយគ្នាខាងយុវតីក៏ចឹងអើឲ្យតាបងឯងស្មោះត្រង់ខ្ញុំខ្ញុំក៏សុខចិត្តស្លាប់រស់ជាមួយអាដល់បានជាគ្នាជាគ្នាទៅអើល្អុកល្អឿនទៅដកទៅសុំពិតមែនហើយប៉ុន្តែថ្ងៃក្រោយមកស្រាប់តែគ្រួសារប្រពន្ធនឹងស្លាប់ទៅដល់ស្លាប់ទៅនឹងប្តីនោះក៏ដើរយំសោកបោកខ្លួនបោកប្រាន់ចេះចូលតគិតបំរុងសម្លាប់ខ្លួនទៅតាមប្រពន្ធមែនមួយថ្ងៃនោះខែទឹកទលេវាឡើងជន់ខ្លាំងទៅអង្គុយមាត់ច្រាំងទៅឃើញទឹកអឡុកផ្លឹកផ្លឹកក៏នឹកដល់ភរិយាក៏និយាយនឹងមាត់ទលេម្នាក់ឯងថាអោអ្នកផ្ទះហើយអ្នកផ្ទះបើអ្នកផ្ទះឯងស្រឡាញ់ខ្ញុំអាណិតខ្ញុំមកយកខ្ញុំផងខ្ញុំសុខចិត្តស្លាប់ទៅជាមួយដែរចង្រៃចៃដន់ជន់មាត់អាមាត់ច្រាំងទលេបាក់ក្រមក្រមទៅលងទឹកខែលមិនរួចស្រាប់តែស្រែកហៅលោកអូជួយស្រង់ខ្ញុំផងខ្ញុំស្លងទឹកហើយអំបញ្ញមិញហ្នឹងថាឲ្យប្រពន្ធមកយកទៅឥឡូវប្រពន្ធគេមកយកទៅហើយមានព្រមទៅឯណាហើយចុះពីមុនហ្នឹងសុខចិត្តស្លាប់រស់ជាមួយគ្នាបើទៅឯណាទៅទៅឯណាមួយទៀតផ្ទុយនឹងរឿងនេះគ្រួសារមួយនោះភរិយាស្វាមីស្លាប់ទៅស្លាប់ទៅគេតម្កល់សពក៏អីធ្វើបុណ្យទៅតាមទំនៀមទម្លាប់កាលវាឲ្យភរិយាចិត្តយំសោករៀបរាប់ចេះចោះលោកអាចារ្យយោគីថានាងអើយជាធម្មតាទេបើតែតែអញ្ចឹងកុំយំសោកទេទេខ្ញុំអាណិតប្តីខ្ញុំណាស់ខ្ញុំអាល័យណាស់ខ្ញុំស្ដាយណាស់ខ្ញុំចង់តែស្លាប់ទៅជាមួយគាត់ដែរចាចេះតែខត់ចេះតែណែនាំតាមធម៌តាមអាទៅយំយំទៅរហូតដល់ទៅឆ្ងងមុខទៅលើភ្នំមុខប្តីដែលស្លាប់មិនអស់ចិត្តលើកកលើកដៃប្តីមកដាក់លើកខ្លួនយំរះនាលហ្នឹងលោកអាចារ្យខត់មិនកុំស្ដាប់មិនយូរប្រមាណមនុស្សដល់ស្លាប់ទៅវាអស់ធាតភ្លើងមានអីដៃរឹងកញ្ញង់គៀកកជាប់ងើបឡើងរួចដោះលែងផ្លប់ទៅវិញពីរបីដងស្រែកយាយលោកចាអើយជួយខ្ញុំផងលោកចាទាំងគេថាទៅជាមួយគ្នាឥឡូវគ្នាមកគៀកកយកឲ្យមិនកុំទៅទាំងខ្ញុំអត់ចង់ងាប់ទេប៉ុន្តែស្ដាយគាត់ពេកជាថាថាឲ្យធូរទ្រូងទៅណាវាអញ្ចឹងហេតុហ្នឹងកុំធំជាងនាលបែកត្រឡោកនឹងខាងមេដាបិតាត្រូវទំនុកម្រុងថែទាំរក្សាកូនហើយខាងកូនវិញក៏ត្រូវឆ្លើយតបទៅមេដាបិតាវិញ5ប្រការដែរទី1ចិញ្ចឹមមេដាបិតាពាក្យថាចិញ្ចឹមនឹងនិយាយឲ្យខ្លីទៅចុះនេះគ្រាន់តែជាគម្រោងធម៌ជាមូលហេតុឲ្យឃើញថាយើងទាំងពីរខាងត្រូវទំនុកម្រុងគ្នាយ៉ាងណានោះតែប៉ុណ្ណោះពាក្យថាចិញ្ចឹមនឹងនិយាយឲ្យខ្លីទៅថាដូចជាយើងចិញ្ចឹមកូនតូចអញ្ចឹងជាពិសេសលោកម៉ែនេះចិញ្ចឹមកូនតូចនឹងតាំងពីនៅក្នុងផ្ទៃមេត្តាស្រឡាញ់រាប់អានចង់បានគេត្រេកអរនឹងគេបានបង្កើតហើយគេកើតមកថ្នាក់ថ្នមបីបំពំពេបបោះបង្អែកទាំងយប់ទាំងអត្រៀតយ៉ាងណាយើងដែលចង់តបគុណសងគុណបូជាគុណលោកម៉ែលោកឪឲ្យច្បាស់លាស់ក៏ត្រូវថែទាំទំនុកបំរុងបំរើមេត្តាបិតាតាំងពីបាយទឹកនំចំណីសម្ពោធអាវសោយស្បៃគ្រុនលងាក្តៅត្រជាក់ឲ្យដឹងឲ្យដឹងចិត្តដឹងធុរៈរបស់គាត់ទាំងយប់ទាំងអត្រៀតសុខចិត្តស្គមស្គាំងរីងរៃឬសុខចិត្តក្រលំបាកនឹងមេត្តាបិតាព្រោះថាមេត្តាបិតានឹងណែក្រក៏ក្រចុះស្លាប់ក៏ស្លាប់ចុះឲ្យទៅកូនបានសុខបានចម្រុងចម្រើនដូច្នេះដែលយើងចង់ឲ្យបានឈ្មោះថាយើងជាអ្នកចិញ្ចឹមបំរើទំនុកបំរុងមេត្តាបិតាត្រូវធ្វើបែបហ្នឹង ទី2កិច្ចការងាររបស់មេដាបិតានៅក្នុងទីនេះលោកអាចារ្យវេនព្រីងវេនព្រីងនេះមិនមែនជាអ្នកដតីពីអាត្មាទេគឺជាមិត្តភក្តិកល្យាណមិត្តអ្នករៀនសាលាបាលីជាន់ពោះជួបជុំគ្នាហើយសុទ្ធតែអាចារ្យឌីប្លូមដែរមិនមែនតែអាចារ្យដីផ្លុំទេអ្នកខអ្នកអាជាមួយគ្នាជំនុំគ្នានឹងគ្រួសារស្រាប់តែកូនចៅគេលឺថាទេមិនអីទេលោកឪពុកលោកម្ដាយហើយចាំខ្ញុំជាកូនធានាធ្វើបុណ្យជូនណានឹងក៏កិច្ចការរបស់មេដាបិតាដែរឥឡូវអស់លោកបានធ្វើសម្រេចហើយអញ្ចឹងហើយកិច្ចការងារនោះមានច្រើនតាំងពីធ្វើផ្ទះធ្វើសបែងឬការបងការប្អូននៅសេសសល់ហ្នឹងក៏យើងធ្វើជំនួសលោកឪពុកលោកម្ដាយតន់យើងនៅមានកម្លាំងហើយទី3កុលវង្សង្តបេសាមកុលវង្សង្តបេសាមីត្រូវថែទាំទំនុកបំរុងការពាររក្សាវងតកោរបស់យើងនឹងឲ្យគង់វងឲ្យតដងតដាំឲ្យដែតមានពលឺរស្មីមានគេឈ្មោះពីរោះពិសាតវិញទៅឧទាហរណ៍ថាបើលោកឪពុកលោកម្ដាយយើងយើងក្រក៏ក្រយោលោកមិនសូវមានប្រាជ្ញាលោកមិនសូវមានយោស័កយើងធ្វើម៉េចឲ្យទៅខ្លួនយើងនឹងជាអ្នកមានឲ្យទៅជាអ្នកមានយោមានមុខមានមាត់នឹងគេត្រង់នេះបើនិយាយត្រង់ហ្នឹងឈ្មោះថាយើងបានតបគុណមេត្តាបិតាមួយផ្នែកទៅហើយពីព្រោះអ្វីព្រោះថាមេត្តាបិតាចង់ឲ្យយើងមានបានចង់ឲ្យមានឲ្យយើងមានមុខមានមាត់នឹងគេឬក៏មេត្តាបិតារបស់យើងជាជនមិនទាន់មានធម៌មានអាធ្វើម៉េចឲ្យលោកមានធម៌មានអាឬលោកមានធម៌មានអាស្រាប់ហើយជំរុញលោកឲ្យរឹងរិតតែបានធរអារឹងរិតតែច្រើនតទៅទៀតនឹងហៅថាកុលវង្សង្តបេសាមេតម្កល់ទុកនៅវងតកូលពូជអម្បូរយើងឲ្យរឹងពឹងមមួនថថេជាកាលតទៅមុខទៀតទី3ទាយាជាងបដិបច្ចមីយើងជាកូនប្រុសកូនស្រីត្រូវថែទាំគាំទ្ររក្សានៅទ្រព្យសម្បត្តិដែលមេត្តាបិតាចែកឲ្យមកទោះបីតិចក្តីច្រើនក្តីល្អក្តីអាក្រក់ក្តីកុំឲ្យវិវិនាសទៅទៅដោយលបែងពាលាតទេតទេនោះព្រោះខ្លះនឹងបានទ្រព្យបានសម្បត្តិដែលមេត្តាបិតាចែកមកឲ្យច្រើនសបោសបាយមិនបានគិតពិចារណាក៏ទៅលេងទៅសោយចាយវាយទៅប្រកបដោយលបែងបីប្រការមានសបែងសរាសបែលបែងភ្នល់ជាដើមវាហិនហើយអស់ទៅដល់ហិនហើយអស់ទៅវាលំបាកណាស់ណាថាលំបាកយើងនឹងឯងមិនមែនលំបាកណាស់ណាទេឲ្យទ្រព្យសម្បត្តិនឹងមានពីរមួយទ្រព្យសម្បត្តិមានរូបមួយទ្រព្យសម្បត្តិដែលឥតរូបគេហៅថាវិជាសម្បត្តិនោះក៏ទុកថាជាទ្រព្យសម្បត្តិរបស់ម៉ែឪចែកមកឲ្យដែរព្រោះអ្វីព្រោះថាតែយើងបានជីវិតនឹងមកពីណាណាមានខ្លួនប្រាណប៉ុណ្ណឹងមកពីណាណាមានយោមានស័ក្តិបុណ្យគុណអំណាចនឹងមកពីតាណាថាមកពីម៉ែឪលោកទំនុកបំរុងថែទាំផ្ដល់ឲ្យយើងរក្សាជីវិតយើងឲ្យគង់វង្សផ្ដល់ឲ្យយើងទៅសរសើររៀនសូត្របានជាយើងបានប៉ុណ្ណេះនេះហេតុហ្នឹងទាយាជាងបដិបច្ចមីត្រូវថែទាំទ្រព្យសម្បត្តិដែលមេត្តាបិតាចែកឲ្យមកឲ្យគង់វង្សនិងឲ្យរីកចម្រើនតទៅមុខទៀតទី5តក្ខិណងអនុបតិសាមីអើកាលលោកនៅរស់រៀនមានជីវិតនៅឡើយយើងបានទំនុកបំរុងបូជាដោយបាយទឹកនំចំណីសម្ពុតអាវសើស្បែកផ្ទះសបែងឬថាដូចជាណែបកូនណាជាម្ចាស់ជីវិតរបស់យើងសពថ្ងៃកាលតែព្រះអង្គបានសោយរាជមិនយូរប្រមាណក៏ដាក់រាជថ្វាយទៅព្រះមេត្តាបិតារបស់លោកសោយរាជជំនួសព្រះអង្គទៅវិញយ៉ាងនេះក៏ហៅថាត្រឹមតែតបគុណដែរណាគ្រាន់តែតបគុណទេហើយដល់លោកអស់អាយុសង្ខារទៅយើងឧស្សាហ៍ធ្វើបុណ្យតក្ខិណានុបទានទៅតាមក្រោយនឹងរឿយរឿយទៅពីព្រោះថាចុតិបដិសន្ធិវិញ្ញាណទាំងគេទាំងយើងមិនទៀងមិនទាត់មិនប្រកបវិជាទេមិននឹងទៅកើតក្នុងទីណាណាបើកើតជាមនុស្សជាទេវតាជាព្រំទៅរាគ្រាន់នឹងបានសោយសុខសោយសម្បត្តិផលឡានិសង្ឃដែលខ្លួនបានធ្វើហើយ ក៏ប៉ុន្តែក្រែងគាត់ទៅចាប់កំណើតដល់ទីណាមួយមិនគួរគប្បីក្នុងអបាយភូមិទាំង4មានដេរិឆានអសុរិកាយប្រេតនរកជាដើមជាពិសេសទៅកើតជាប្រេតទៅកើតជាប្រេតហ្នឹងបើគ្មានញាតិសន្តានកូនចៅព្រៀងលៀនណាធ្វើបុណ្យឧទ្ទិសឲ្យទៅទេនៅតែអត់ទៅរហូតរងកម្មទៅរហូតទៅដូចជាញាតិប្របាទព្រហ្មវិសាលឬថាដូចជាញោមពីអតីតកាលរបស់ព្រះសារីបុត្រព្រះសារីបុត្រហ្នឹងលោកមានញោមស្រីមួយតាំងពីជាតិណាមកទេមិនមែនញោមស្រីបច្ចុប្បន្នហ្នឹងទេមួយថ្ងៃនោះលោកបានសម្រេចមគ្គផលទៅគង់សង្ងំក្នុងព្រៃស្រាប់តែឃើញដូចជាដំបូងមួយជារស័ព្ទមកចិត្តមកចិត្តមកដល់មកចិត្តពេកទៅលោកក៏សួរថាស្អីនឹងជារស័ព្ទមកចិត្តយើងនឹងស្រាប់តែលឺមាត់ឆ្លើយពីក្នុងដំបូកនឹងមកថាខ្ញុំជាមេតារបស់លោកពីអតីតកាលតាំងពីស្លាប់ទៅទៅកើតជាប្រែតឲ្យបងប្រុសលោកមួយក៏កើតជាប្រែតប្អូនស្រីមួយក៏จะកើតជាប្រែតដែរតាំងពីកើតជាប្រែតមកទល់ឥឡូវនេះយូរណាស់ទៅហើយរាប់មិនអស់ទេមិនដែលបានបាយទឹកនំចំណីសពតអាវសៅស្បៃបរិភោគប្រើត្រាស់បន្តិចតួចឡើយដូច្នេះសូមលោកម្ចាស់មេត្តាសង្គ្រោះខ្ញុំកណាផងហើយបានតែដូចដំបូងពីព្រោះប្រែតនោះរូបប្រាណរបស់គាត់នឹងវាដូចជាស្មៅវាដូចជារំពាក់ដូចជាឫស្សីពេញតែខ្លួននឹងហើយខ្លួននឹងក៏សិតតែតបៅបោះផងកងលួយពេញតែខ្លួនព្រមទាំងមានតកៅប៉ុនប៉ុនមេនដើគរុបពេញតែខ្លួនទៅទៀតនឹងកម្មអកុសលដែលកើតជាប្រែតវាចឹងបានជាភាសារិបុត្រនឹងលោកទៅបណ្បាតបានបាយចំនួន4ឆ្អែតក៏ត្រឡប់មកវិញនិមន្តប្រមុខកលៀននិងបណ្ដោទភាទភាជៈមកជាសង្ឃហើយក៏ប្រគេនបាយនឹងទៅលោក4អង្គឧទ្ទិសជូនទៅស្រាប់តែថ្ងៃស្អែកឡើងប្រែតទាំងម្ដាយទាំងបងប្រុសនិងប្អូនស្រីរបស់លោកនឹងមកប្រាប់ថាលើបានបាយទឹកឆ្អែតហើយប៉ុន្តែមិនទាន់មានអីសៀកពាក់ទេណាហើយតើអញ្ចឹងភាសារិបុត្រហ្នឹងក៏លោកដើររស់សម្ពុតបងស្គោដែលគេបោះបង់ចោលរផាត់ទៅទាំងតាមផ្លូវតាមព្រៃយកមកដេកភ្ជាប់តំមជាស្បង់មួយប្រគេនសង្ឃឧទ្ទិសជូនទៅទៀតថ្ងៃក្រោយមកមើលលែងស្គាល់คล้ายខ្លួនជាទេវបុត្រទេវតាអស់រឿងនេះសូមបានជាលើកជាអន្ទានទាហលបញ្ជាក់ឡើងអញ្ចឹងឥឡូវឃើញថាក្នុងទីនេះមេដាបិតាក៏មិនមែនជាទុលភៈបុគ្គលកូនប្រុសកូនស្រីក៏មិនមែនជាទុលភៈបុគ្គលព្រោះអ្នកដឹងអ្នកចេះអប់រំកូនចៅឲ្យបានមានឋានៈមានការចេះដឹងលោកកូនប្រុសកូនស្រីក៏ចេះជួយទំនុកបំរុងបំរើចិញ្ចឹមបីបាច់ថែរក្សាទៅតាមលទ្ធភាពរបស់ខ្លួនប៉ុណ្ណឹងនឹងគ្រាន់តែមកថាបានតបគុណមេដាបិតាប៉ុណ្ណោះមិនមែនសងទេពួកគុណនឹងពិបាកសងណាស់គុណម៉ែគុណឪសូមបង្វិលអូបឡឲ្យងាកតិចចេញទៅចៅបច្រាស់មកនឹងនឹងស្ដាប់ក៏មិនកើតទៅលងឡាំងលងឡាំងបង្វិលឲ្យបែរចេញខាងតិចទៅព្រោះគេច្រៀងគេចូលចិត្តអូបឡប្រឆាំងគ្នាអញ្ចឹងដល់លោកទេហ្នឹងមកម៉ាំងទៅម៉ាំងមកអាត្មាឡប់ធរឥឡូវសាររើមកវិញដើម្បីបញ្ជាក់ជូនរៀបរាប់មកប៉ុណ្ណេះគ្រាន់តែថាជាគ្រោងការដូចជារខងគេថារោងហុំរោងចេញរឿងអីប៉ុណ្ណឹងទេមិនបានជាសាច់ធរនៅឡើយពាក្យថាមេដាបិតានឹងបើនិយាយពីគុណនឹងរាប់មិនអស់ប្រៀបមិនបានថ្លឹងមិនកើតបានជាក្នុងភាសិតរបស់ខ្មែរយើងជាហៅថានេះគឺច្បាប់ក្រមលោកថានាភ្នំព្រះសម័យនៅអង្គមហាធ្ងន់ថាបើនឹងគុណពុំអាចកន្លងភ្នំព្រះសម័យខ្ពស់រាប់រយរាប់ពាន់យោជំរៅចុះទៅក្នុងដីមិនដឹងដល់ណាដល់ណីធំណាស់ប៉ុន្តែបំប្រៀបធៀបនឹងគុណម៉ែគុណឪដែលមានមកលើយើងរាល់គ្នាជាបុត្រជាធីតាក៏ប្រៀបនឹងគុណមិនបានទឹកនប់មហាសមុទ្រទាំង4ដែលធំធេងជ្រៅទលំទលាយក៏មកប្រៀបនឹងគុណនឹងមិនបានដែរ និងគុណរបស់មេដាបិតាមិនក៏ថាអញ្ចឹងថាបានជាថាអញ្ចឹងព្រោះអស់លោកគិតមើលឬក៏អស់លោកដែលធ្លាប់មានបុត្រធីតាស្រាប់ហើយគឺស្រឡាញ់កូនមិនដឹងជាកូននៅឯណាដល់ដឹងថាបានកូនមកចាប់ផ្ទៃអើយសែនអសប្បាយជាមួយនឹងសប្បាយនឹងក៏ខំប្រឹងប្រែងពង្រីកនៅការងាររបស់ខ្លួនមកផ្ទះខ្ទមខំពង្រីកឲ្យផ្ទះធំក្រែងកូនកើតមកមិនដឹងបានឯនៅទ្រព្យសម្បត្តិមានតិចតួចក៏ខំប្រឹងប្រែងស្វះស្វែងប្រម៉ែប្រមូលឲ្យបានចម្រើនឡើងក្រន់ទំនុកបំរុងកូនដែលកើតមកជាមួយនឹងខ្លួនហត់នោះនឿយណាស់តែថ្ងៃក្តៅត្រជាក់អីទេខ្លាចកូនលំបាកហើយជាមួយនឹងប្រឹងនោះក៏មានភ័យព្រួយជាអនេកបកាស្លុតរន្ធត់នឹងជីវិតសង្ខាររបស់ខ្លួនដែរជាពិសេសលោកម៉ែបានឃើញគេមានផ្ទៃមុនមុននោះគេលំបាកលំបិនស្គមរីងរីអត់បាយកាហាយទឹកជួនណាយើងជាកូនដែលអាស្រ័យទៅនៅក្នុងផ្ទៃដល់តិចប្រសើរថ្លៃថ្លាបណ្ដាលឲ្យយើងក៏ងាប់បណ្ដាលឲ្យម៉ែយើងក៏ងាប់ទាំងនៅក្នុងផ្ទៃផងដែរហេតុនេះម៉ែមិនឃើញមិនមែនមិនឃើញទេម៉ែឃើញក៏ប៉ុន្តែម៉ែស្រឡាញ់ម៉ែអាណិតកូនចង់ឲ្យបានកូនរស់រានមានជីវិតទោះបីលំបាកលំបិនឃើញគ្រោះថ្នាក់យ៉ាងប្រចាក់យ៉ាងនឹងក៏ដោយក៏លោកម៉ែលោកឪនៅប្រទ្រាំពោជ័យតលតែចុកចាប់ចាប់ចុងចាប់ដើមហើយតែផ្សងព្រេងសំណាងនេះហើយជាចិត្តម៉ែជាចិត្តឪឲ្យដល់ពេលឆ្លងទលេនឹងទៀតក៏លោកមិនម៉ែជ្រាបស្រាប់ហើយលំបាកណាស់ឈឺណាស់ចាប់ណាស់សយុទ្ធសយំអស់ពេញទាំងខ្លួនទាំងកម្លាំងកាយចំណាសម្លាប់បាត់មាត់ទៅក៏មានហើយជួនណាក៏បណ្ដាលឲ្យម៉ែនឹងក៏ស្លាប់ខ្លួនឯងនឹងស្លាប់ពេលដែលឆ្លងទលេទៅក៏មានជួនណាស្លាប់តែខ្លួនឯងម៉ែនៅជួនណាស្លាប់ម៉ែនៅខ្លួនឯងក៏មាននឹងក៏ម៉ែឃើញដែរប៉ុន្តែម៉ែមានមេត្តាករុណាអាណិតអាសូរស្រឡាញ់រាប់អានយើងចង់ឲ្យបានយើងកើតមកនឹងគេទោះបីលំបាកលំបិនរហូតដល់ជីវិតស្លាប់យ៉ាងណាក៏ដោយក៏ម៉ែនិងឪទ្រាំតស៊ូជាមួយគ្នាត្រង់នឹងហើយបានជាគុណូបការៈនោះវាកាត់ថ្លៃមិនកើតប្រមាណមិនបានថ្លឹងថាប៉ុណ្ណេះប៉ុណ្ណោះមិនបានក៏ប៉ុន្តែដោយសារពីមុនមកយើងចង់សម្ដែងនៅគុណូបការៈមេដាបិតាឲ្យច្បាស់លាស់ប៉ុន្តែវាច្រឡំត្រឡប់ទៅជាម៉ែមានគុណតែ2ដណ្ដប់ឪមានគុណ21ទៅវិញអានឹងក៏ផ្ទុយអំពីពុទ្ធិកានិងអដ្ឋកថាព្រោះផ្ទុយនឹងរឿងរបស់លោកទាំងពីរលំបាកលំបិនណាស់ប៉ុន្តែពេលវេលាវាគ្មានគ្រាន់តែលើកឡើងតែប៉ុណ្ណឹងថាគុណូបការៈនឹងយើងសងមិនបានទេសូម្បីតែព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់ដែលជាម្ចាស់ធម៌ម្ចាស់ដឹងឲ្យយើងដឹងខុសត្រូវសពគ្រប់នឹងក៏ពេលដែលព្រះអង្គទៅសម្ដែងធម៌ប្រុសពុទ្ធមេដាលោកយកអភិធម្មនឹងគាត់ថាគួសមនឹងប្រគុណរបស់មេដារបស់លោកទេបណ្ដាមិនឃើញថាសងគុណនោះទេដូច្នេះយើងគ្មានអ្វីសងគុណទេហើយចុះបើមិនសងមិនជំពាក់ថាជំពាក់ក៏ជំពាក់ចុះកុំឲ្យតែប្រមាទហើយថាមគ្គៈលោកគុណម៉ែឪចោលថាអត់គុណឧបការៈនោះអានោះវាខុសហើយវាបាបស្លាប់ទៅនៅរកតែម្ដងនោះនិយាយចំស្រែកបាច់ទៅចោះហេតុអីបានថាព្រមមេតាបិតាមានឈ្មោះច្រើនយ៉ាងមួយជាព្រំរបស់កូនបានជាព្រំរបស់កូនមេតាបិតាមានមេត្តាករុណាមុទិតាបេខាទៅលើកូនមេត្តានោះស្រឡាញ់នោះសែនស្រឡាញ់ស្រឡាញ់តាំងពីនឹងយើងនៅឯណាដូចជាលោកម៉ែលោកឪខ្លះក្របានកូននឹងគេដើរបន់ស្រន់សំពះអរៈទេពយ៉ាងក្រហមប្របែកឲ្យអោនទៅគាត់ព្រោះតាំងពីក្បាលរហូតដល់ចុងជើងធ្វើម៉េចឲ្យតែបានកូនមកកើតចុះឲ្យមិនក៏ដោយនឹងលោកម៉ែលោកឪអញ្ចឹងបានតែមេត្តានោះស្រឡាញ់កូនហើយករុណាកូនកើតមកហើយនឹងឲ្យទៅលូកកូនឬអេកូនមុខសពូនកូនមិនហូបបាយកូនមិនទទួលទានចំណីលោកម៉ែលោកឪនោះអាណិតនោះសែនអាណិតខ្លោចចិត្តទ្រាំលំបាកលំបិនឈឺកាត់ម្ដងម្ដងនឹងទាំងព្រឹកទាំងយប់ទាំងថ្ងៃទ្រាំទ្រកូនខ្លាចកូនបាត់បង់ជីវិតកាលណាកូននឹងឃើញថាវាខ្លាំងពេកលោកម៉ែលោកឪទួលមុខគ្នាយំសត្រាក់ទាំងអត្រាតឲ្យថាអស់ប្រមាណក៏អស់ចោលឬតែគ្រូពេទ្យគ្រូម៉យណាចេះទោះជាជ័យប្រកបប្រសិទ្ធ អីអីឯណាអស់ប្រមាណឆ្ងាយប្រមាណក៏ទៅដែរដល់អត់ធ្វើម៉េចឲ្យតែបានកូនម៉ែកូនឪបានរស់ទៅចុះនឹងហើយករុណាអាណិតអាសូរស្ដាយស្រឡាញ់រាប់អានកូនមិនថាក្រថាលំបាកលំបិនអីទេនឹងករុណាហើយមុទិតាបើឃើញកូនកើតមកបានសុខបានសប្បាយចេះដើរចេះរត់ចេះស្ដីអើយសប្បាយនឹងសប្បាយញឹមញែមហើយជួនណាអង្គុយគ្នាពីរនាក់ប្តីប្រពន្ធម៉ែឪនឹងកែគ្នានៅនាំមកកូនយើងអើយសំរុំមកសប្បាយពេលចៅយ៉ាងលហឹមចៅអើយដេកទៅកុំយំតម្រាំបាយងុំងើបឡើងហូបបាយអើអើអើកូនមកទៅចៅមកថាំងនេះបានថាអបេខានឹងអញ្ចឹងនឹងព្រំរបស់កូនពុពទេវាកូនមេតាបេតាជាទេវតាដើមរបស់យើងគឺថែទាំយើងតាំងពីនៅក្នុងទីរហូតដល់មានវិវឌ្ឍនាការមេតាបេតាតាមថែទាំជាប់ឲ្យបាយពេញក៏ពលបាក់វិជ័យចុះទៅទៀតណាទៅមើលថែមថយសួរថាប្រម៉េចបើវិចឹងតាវិជ័យមួយចុះពីររោស៊ីទៅវខាតបបងអីចឹងទៅបានជលំបាកលំចឹងហើយកុំព្រួយកុំបារម្ភយកមកដុំពីដុំទៅយកមកកតាបទៀតទៅរោស៊ីទៀតទៅកុំព្រួយកុំសំណក់ណាអាហ្នឹងក៏ពេកខាចឹងទេហើយបើលឺគេសុខគេសប្បាយក៏រីករាយសប្បាយនឹងគេទៅហើយបើលឺថាគេបានកូនបានចៅតាមទៅមើលគេទៀតចង់រឹងបំពេចៅទៀតស្រែកទៅបំពេចៅយ៉ាងលហឹមចៅអើយដេកទៅកុំយំតម្រាំបាយងុំងើបឡើងហូបបាយអើអើអើកូនមកទៅចៅមកថាំងនេះបានថាអបេខានឹងអញ្ចឹងនឹងព្រំរបស់កូនពុពទេវាកូនមេតាបេតាជាទេវតាដើមរបស់យើងគឺថែទាំយើងតាំងពីនៅក្នុងទីរហូតដល់មានវិវឌ្ឍនាការមេតាបេតាតាមថែទាំជាប់ហើយផ្អែកទឹកនំចំណីសពុតអាវសើស្វ័យសម្លៀកពាក់ទីជ្រកស្នាក់អាស្រ័យដល់ឆ្នាំភេសជ្ជៈផ្សេងផ្សេងឲ្យកូនឲ្យចៅទៅតាមពេលវេលានឹងបានឲ្យទៅទេវតាដើមនឹងអញ្ចឹងហើយទេវតាមិនដើមនោះមិនចឹងទេទេវតាដែលយើងមើលមិនឃើញហ្នឹងតែយើងបន់ស្រន់កំពងសង្រងសំពះលុតក្រាបទៅព្រឹកល្ងាចយប់ហ្នឹងជួនណាក៏មកជួនណាក៏អត់ទេប៉ុន្តែថាបើតាមទេវតាដែលចុះមកសួរអាវាសនារបស់ព្រះហ្នឹងប្រហែលជាមិនមកទេពីព្រោះយើងវាខ្វះសច្ចធម៌វាខ្វះគុណធម៌ព្រោះអ្វីព្រោះថាចំហាយសំអុយអាសោយរបស់មនុស្សផ្សាយឡើងទៅលើនឹង500យោជន៍បានជាទេវតាគេចុះមកជួបនឹងព្រះទៅពេលអាត្រៀតស្ងាត់មនុស្សម្នាមហាជនគេចុះមកហើយមកនឹងគេអត់ទាំងហ៊ានអង្គុយផងខ្លាចអង្គុយទៅប្រឡាក់ឲ្យសម្ពុតល្អគេនោះបានគេមកឈរក្នុងមង្គលទីតាខោសាទេវតាបកវន្តតាំងគេថាអាចជាពិសេសគេមកសួរថាពពុទ្ធសំណាក់គោតមបរមគ្រូជាម្ចាស់អ្វីទៅជាមង្គលបានជាព្រះលោកសម្ដែងថាដែលហៅថាមង្គលនោះមាន38ប្រការក្នុងនោះនិយាយអំពីមេត្តាបិតុបដ្ឋានកថាផងដែរគឺទំនុកបំរុងចិញ្ចឹមបីបាច់ថែរក្សាមេត្តាបិតាហ្នឹងក៏ជាមង្គលហើយហើយកតញ្ញូកតវេទីដូចជាអស់លោកបុត្រាបុត្រីធ្វើជូនលោកទាំងពីរក្នុងទីនេះក៏ជាមង្គលដែរហើយកតញ្ញូកតញ្ញូកតវេទីមង្គលនឹងក្នុងមង្គលទាំង38ប្រការហ្នឹងនឹងទេវតាដែលយើងមើលមិនឃើញហ្នឹងដឹងគេមកកាលនោះដែលគេមកដោយសារគេរកមង្គលមិនឃើញអស់ពីតំណប់ឆ្នាំរហូតដល់អគណិតព្រំធ្លាក់ពីអគណិតព្រំមកដល់ឋានតាវតឹងដល់ឋានតាវតឹងព្រះអិនលោកចាំថាកាល1000ឆ្នាំមុនហ្នឹងយើងបានអញ្ជើញទេវបុត្រម្នាក់នៅឋានដូសិតឲ្យមកចាប់បដិសន្ធិក្នុងផ្ទៃនៃមនុស្សដើម្បីត្រាស់ដឹងជាពុទ្ធដឹកនាំចម្លងយើងគេទាំងអស់គ្នាឥឡូវគេព្រះអង្គបានត្រាស់ហើយឬនៅថាបានត្រាស់បើត្រាស់ហើយវាក៏មិនទៅសួរលោកណានាទៅដឹងចានឹងរឿងពុទ្ធប្រវត្តិគួរឲ្យលោកពុទ្ធបរិស័ទចេះដែរបានចុះមកសួរហ្នឹងឲ្យសួរគេនាំទេវតាម្នាក់ឯងនេះមកនឹងអត់មកច្រើនទេ ត្រឡប់ទៅវិញទៅប្រើធ្វើរបាយការណ៍រៀបរាប់ទូប្រអិនប្រព្រំទេវតាខ្នាន់តាន់តាត់ពេញទៅឋានតាវតឹងទេវតាទាំងអស់បានស្ដាប់ខ្លះបានសម្រេចមគ្គផលសោតាបតិផលជាដើមច្រើនមកកកដល់ចប់ទៅកាលណាទេវតាទាំងអស់ទេយើងដឹងតែមង្គលចុះអពមង្គលនឹងនៅណាមិនសួរផងប្រើទេវតានឹងដដែលមកទៀតហើយបានជាណាព្រះមកសួរព្រះថាអ្វីទៅដែលមិនមែនជាមង្គលនោះសូមឲ្យព្រះអង្គសម្ដែងបានជាព្រះលោកសម្ដែងបរាភវៈសោតនឹងហើយបរាភវៈសោតនឹងយើងនិយមយកទៅសូត្រពេលដាក់បិណ្ឌដើម្បីរំលឹកដល់អស់លោកម្ចាស់ទាននឹងឲ្យនឹកទៅដល់អ្នកដែលស្លាប់ទៅផងជាពិសេសឲ្យចេះបំរើចិញ្ចឹមបីបាច់ថែទាំរក្សាមេត្តាបិតាបើយើងមានទ្រព្យមានសម្បត្តិមានកម្លាំងហើយមិនថែទាំបីបាច់រក្សាមេត្តាបរាភវោបុគ្គលនោះឯងនឹងវិនាសអន្តរាយរកស៊ីមិនមានបានមិនត្រជាក់ត្រជុំវិចិត្រក្តៅសាហាយឡើងនឹងបរាភវៈសោតជាអពមង្គលដូច្នេះនឹងទេវតាទេវតាដែលយើងមើលមិនឃើញនឹងវាពិបាកដែរហើយទេវតាគឺម៉ែនិងឪនឹងបើនិយាយពីទេវតាបីពួកកុំចេះតែមើលមុខចប់លើហើយមក6ជាងហើយតែមើលមុខចង់ឲ្យចប់ទេវតាបីពួកមួយឧបសមតិទេវាទេវតាដោយសន្មតទេវតាសន្មតឯណាបើរាប់ទៅតាមស្រុកយើងឥឡូវតាំងពីប្រធានភូមិរហូតទៅដល់ព្រះរាជរដ្ឋាភិបាលនិងព្រះកណាជាម្ចាស់ជីវិតរបស់យើងនឹងឯងហៅថាទេវតាដោយសន្មតសន្មតជាទេវតាទេវតាថាអ្នកមានធម៌ពងពោះព្រោះដោយក្នុងអនុសតិ10ប្រការនោះទេវតាអនុសតិទេវតាហ្នឹងទោះបីមនុស្សក៏ដោយទេវតាមែនមែនក៏ដោយតែមានធម៌5ប្រការសទ្ធាសីលៈសោតៈចក្កបញ្ញាបើគេរាប់ទៅទេវតាគឺថាទេវតានឹងឲ្យឃុំក្រងរក្សាបីបាច់យើងកុំឲ្យមានអ្នកណាមករំលោភជីជន់ញំញីកັບកេងប្រវាញ់បៀតយឿនយើងយើងឲ្យវិនាសឲ្យអន្តរាយបានហៅថាទេវតានឹងហៅថាសមតិទេវតាឲ្យឧបបត្តិទេវតានោះទេវតាគេកើតដោយបុណ្យកុសលរបស់គេដោយអស់លោកយាយតាបាសកបាសិកាសាងទានសិលភាវនាលមៈលមមទៅក៏បានទៅកើតជាទេវតាហៅថាឧបបត្តិទេវតាហើយបើតាមពាក្យនៅស្រុកខាងបូព៌ាប្រទេសថាឧបដឹកកើតឯងណាកើតឯងដោយបុណ្យកុសលហើយតែយើងតែនឹករៀវរងហ្នឹងនឹងឧបបត្តិទេវតាទេវតាឧបដឹកហើយទេវតាទី3វិសុទ្ធិទេវាវិសុទ្ធិទេវតាទេវតាដ៏បរិសុទ្ធសំដៅយកព្រះអរហន្តមានពុទ្ធជាដើមហៅថាវិសុទ្ធិទេវាទេវតានឹងបរិសុទ្ធណាស់បានហៅថាបរិសុទ្ធមិនដែលបៀតបៀនយាយីអ្នកណាទេសូម្បីតែគេបៀតបៀនលោកក៏លោកមិនដែលតបតមកវិញដែរក៏ដូចជាពុទ្ធជាម្ចាស់ទេវទត្តជាប្អូនថ្លៃផងជាប្អូនចដូនមួយផងតាមព្យាបាទពុទ្ធតាំងពីលែងតម្រៃណាឡាគិរីរហូតដល់ពមៀលដុំថ្មដាក់លើព្រះអង្គរហូតដល់ទៅបំបីសង្ឃព្រះអង្គក៏មិនបៀតបៀនតបតវិញដែរបានជាទឹកបតិរបស់ព្រះអរហន្តមកលើមានពុទ្ធជាដើមក្រាបគ្របដណ្ដប់មកលើសត្វលោកនឹងដូចជាដីដូចជាព្រះអាទិត្យតើដូចជាព្រះច័ន្ទដីយើងរស់នៅសពថ្ងៃលើដីហ្នឹងតាំងពីទៅផ្ទះធ្វើសបាយបន្ទោបងមូលល្ងក់តូចធំទៅជាក្រានជីកោះរស់រៀនអូយសពបែបសពយ៉ាងដីមិនដែលត្អូញថាឈឺណាស់ថាក្តៅណាស់ថាធ្ងន់ណាស់ហើយមិនដែលទារង្វាន់ខាន់ខៅអំពីមនុស្សទេមិនដែលទាថាណែណាឯងនៅឯងលើអញយូរហើយឥឡូវឲ្យអញបញ្ចេញចូលមកក៏គ្មានដែរប្រតិទព្រះច័ន្ទដែលរះបំភ្លឺសត្វវលោកក៏មិនដែលទាមទារអ្វីពីមនុស្សទេវតាដែរនៅតែរះបំភ្លឺហើយជួនណាព្រះអាទិត្យពេលខ្លះដែលគ្មានពពកបាំងមកក្តៅពេកគេមនុស្សជេរតែមិនដឹងរះអីរះក្តៅរត់ទៅធ្វើអីមិនកើតរបល់កាច់របល់យកអញ្ចឹងក៏មានដែរប៉ុន្តែអត់តបតឥតរវល់នៅតែរះបំភ្លឺអញ្ចឹងយ៉ាងណាមិញពុទ្ធព្រះអរហន្តទាំងឡាយក៏មានបតិដូច្នោះដែរ គ្មានដែលទីរង្វាន់ខាន់ខៅអអន្តពន្ធចិត្តឡើយយ៉ាងណាមិញមេត្តាបិតារបស់យើងក៏ជាព្រះអរហន្តរបស់កូនប្រុសស្រីដែរដោយនៅរឿងនេះឯកឧត្តមលោកជំទាវលោកលោកស្រីអស់លោកឧបាសកបាសិកាជ្រាបខ្លួនឯងស្រាប់ទៅហើយពេលដែលមានកូនកើតមកកាលណាកូនឧទ្ទិសទុកបុកម្នេញយំទាំងអត្រាទាទាំងអត្រាជួនណាវាស្រីក៏ហូអីតប្រេតប្រាស់ទៅជួនណាវាមើលងាយមើលថោកចំពោះខ្លួនក៏ដោយជួនណាកូននឹងវាធំពាលាអវាសាយយងខ្នងដើរបោកដើរព្រះប្លន់ដណ្ដើមរឿងគេរហូតដល់ជាប់គុកជាប់ច្រវាក់ក៏មេត្តាបិតាមិនដែលខឹងសបានឹងកូនទេក៏គ្រាន់តែមានការស្ដាយសំណោះចំពោះកូនតាមទៅជួយសង្គ្រោះកូនលុះលាត្រាបណីឲ្យកូនរួចអំពីទុកទុកតន់នឹងមកវិញដូច្នេះម៉ែនិងឪនឹងជាទេវតាដើមផងជាវិសុទ្ធិទេវាជាទេវតាមួយដូចជាព្រះអរហន្តចឹងដែរដូច្នេះបានហៅថាទេវតាដ៏បរិសុទ្ធហើយជាព្រះអរហន្តរបស់កូនផងហើយជាភ្ញៀវដ៏ពិសិដ្ឋរបស់កូនផងភ្ញៀវគឺព្រះអរហន្តព្រះអរហន្តាកេណាស្របទាំងឡាយដែលមកដល់ផ្ទះយើងហើយជួនជាភ្ញៀវនឹងរៀបចំបាយទឹកនំចំណីហើយដោយភ្ញៀវដតីទេប៉ុន្តែស្រាប់ព្រះអរហន្តាកេណាស្រាប់មកដល់ផ្ទះយើងយើងក៏យកបាយសម្រាប់ភ្ញៀវដតីនឹងទៅថ្វាយទៅបូជាព្រះអរហន្តទៅបានប៉ុនបានកុសលប៉ុណ្ណាយើងយករបស់អំរោះអំរបាយទឹកនំចំណីសម្ពុតឲ្យសៅស្អីផ្ទះសម្បែងយកមកបូជាទំនុកម្រុងពុតគង់មេត្តាបិតាឲ្យលោកបានទទួលបានសុខបានចម្រុងចម្រើនដោយសារតែការទំនុកម្រុងឧបត្ថម្ភចិញ្ចឹមលោកចឹងទៅក៏បានបុណ្យស្មើនឹងព្រះអរហន្តផងដែរហើយកន្លែងមួយក្នុងអត្ថកថាមង្គលសោតនោះលោកថាជាតក្ខិណយបុគ្គលរបស់យើងកូនប្រុសកូនស្រីហើយតក្ខិណយបុគ្គលមិនថាបុគ្គលដែលគួរទទួលទានយើងដូចជាព្រះអរហន្តអញ្ចឹងបើយើងហើយចេះទំនុកម្រុងបូជាលោកដោយមិនគិតអ្វីអ្វីគិតតែពីគុណូបការៈរបស់លោកមកលើខ្លួនយើងដោយសុទ្ធចិត្តដោយក្នុងពេលហ្នឹងអស់លោកអ្នកស្រីជាបុត្រាបុត្រីរបស់លោកអាចារ្យវេនព្រីងនិងគ្រួសារបានប៉ុនបូជាយ៉ាងហ្នឹងក៏ឈ្មោះថាបូជាចំពោះព្រះអរហន្តហើយបុណ្យកុសលរបស់លោកមិនតិចតួចមិនទាបថោកមិនខ្សត់ខ្សោយទេនឹងមានពលឺរស្មីទៅចង់ទៅចាស់ទៅចង់តទៅទៀតហើយដូច្នេះមេត្តាបិតាឈ្មោះថាព្រំផងជាទេវតាដើមផងជាអាចារ្យដើមផងជាព្រះអរហន្តឬជាភ្ញៀវសំដៅយកព្រះអរហន្តរបស់កូនប្រុសស្រីផងហើយគួរទទួលនៅទានដែលយើងជាពុទ្ធិតាជឿកម្មនិងផលហើយយកទៅបូជាលោកបានបុណ្យបានអានិសង្សយ៉ាងច្រើនជាអនាយកបការផងប៉ុន្តែកុំតែហត់ទឹកសម្លង្កាដោយអស់លោកខ្លះទំនុកម្រុងចិញ្ចឹមបេយាយថែសរសើរម៉ែឪហ្នឹងចង់ឲ្យម៉ែឪនៅជាមួយខ្លួនដើម្បីមើលកូនមើលចៅថែទាំទំនុកម្រុងផ្ទះរបស់ខ្លួនឬចង់បានអ្វីអរិញបែពណ៌រៀងលឿងលឿងនោះមិនមែនក្រហមទេប៉ុន្តែយើងថាក្រហម1គីឡូ2គីឡូបដុំ2ដុំ1តលឹង2តលឹងអីនោះសល់តណេកណូតដឹងថាមាននៅបកបគុណកបពងប្រងែកយូរយូរត្អូញត្អែថាម៉ែឪខ្ញុំក្រណាស់កូនច្រើនណាស់ឪលុយរកស៊ីមានបាននៅសល់1តលឹង2តលឹង1ដុំ2ដុំខ្ញុំសុំមកណាម៉ែណាណាអាហ្នឹងគេហៅថត់ថត់ទឹកសម្លឹងកាអាហ្នឹងអត់បានអីទេបានត្រឹមតែបំរើបានបាយបានទឹកជូនគាត់ប៉ុណ្ណឹងវាបានប៉ុនបានកុសលទេនេះរៀបរាប់មកប៉ុណ្នេះឲ្យថាមេត្តាបិតាហ្នឹងមានគុណូបការៈលើយើងយ៉ាងហ្នឹងច្រើនណាស់ខ្លាំងណាស់រហូតដល់ជីវិតរបស់គាត់ក៏សុខចិត្តបដូរនឹងយើងដែរពេលវេលាដែលបុត្រាបុត្រីណាមួយមានជំងឺតម្កាត់ដល់ខ្លាំងខ្លាទៅមើលទៅមុខជានឹងអស់ជីវិតហើយលោកម៉ែលោកឪបើសិនណាជាមានលទ្ធភាពមានមធ្យោបាយអាចដោះជីវិតខ្លួនដែលរស់ទៅដូរយកជីវិតកូនងាប់ចេញបានប្រហែលដូរមិនទុកទេព្រោះខ្លួនឯងនៅតែងាប់ក៏ងាប់ចោះឲ្យតែបានកូនរស់មិនចឹងឯងលោកម៉ែលោកឪត្រង់ហ្នឹងហើយបានថាគុណហ្នឹងអណៃកគុណអសតិសៈគុណអសមៈគុណ គឺគុណនឹងរកមិនតែអណែកគុណនឹងមិនតែមួយគឺវាច្រើនជាអណែកច្រើនណាស់អសតិសៈគុណរកអីមកប្រៀបស្មើក៏មិនបានអសមៈនឹងមិនស្មើហើយប៉ុន្តែបើច្រើនយ៉ាងនឹងយើងគិតធ្វើម៉េចថាទោះមិនទោះបីយើងមិនបានតបស្នងសងគុណឲ្យគ្រប់គ្រាន់ក៏ដោយពីព្រោះលទ្ធភាពរបស់យើងផ្សេងផ្សេងក៏ប៉ុន្តែកុំប្រមាថកុំតែមាក់ងាយកុំតែបដិសេធគុណចោលអានឹងវាមិនបានប្រយោជន៍អ្វីដល់យើងបានបាបដល់ខ្លួនយើងផងហើយបើនិយាយពីធ្វើបុណ្យសន្ទានអីបើបំភ្លេចគុណម៉ែឪចោលហើយធ្វើបុណ្យអត់បានបុណ្យទេហើយកុំសំឡាយតែបីតែធ្វើបុណ្យសូម្បីតែបួសរៀនដូចជាពួកអាត្មាថាបួសនឹងបានអានិសង្សអីក៏អត់បានប្រយោជន៍អ្វីទេពីព្រោះលុបគល់ចោលកាត់គល់ចោលហើយដូចជាដើមឈើអស់ឬអស់គល់ហើយបានអីដោះតទៅទៀតព្រោះថាជីវិតរបស់យើងក្តីរូបកាយរបស់យើងក្តីប្រាជ្ញាមុខមាត់របស់យើងក្តីមកពីលោកម៉ែលោកឪឲ្យជីវិតព្រោះតែមានជីវិតបានយើងមានរូបកាយព្រោះតែយើងមានរូបកាយបានមានតម្រូវវិជាមានយោស័កបុណ្យគុណណាច់ទ្រព្យសម្បត្តិហើយឥឡូវបើយើងកាត់ឬកាត់គល់ចោលហើយវាឥតតែដូចជាតទេអីចឹងដែរឥតបានផលប្រយោជន៍អ្វីទេគុណូបការៈរបស់មេត្តាបិតាបើចេះតែនិយាយចេះតែថាទៅមកយកវល់ភ្លឺនឹងក៏មិនអស់ដែរមានន័យទលំទលាយជ្រាលជ្រៅណាស់អស់លោកពុទ្ធបរិស័ទទាំងឡាយហើយអ្នកណាដែលប្រមាថគុណនឹងមិនបានសុខមិនបានចម្រុងចម្រើនទេដូចជាមានរឿងរ៉ាវមិតុវិន្តកៈមាននុកាលអត់ពីឪពុកទៅទៅចង់តែធ្វើចំនួនជួញដូរនឹងគេម្ដាយនឹងនៅតែម្នាក់ឯងតែកូនអើយទ្រព្យសម្បត្តិយើងលំបាកលំមដែរកូនឯងនៅទៅកុំទៅណាមកណាឯនោះដោយចំណងចង់ពេកមេដាដឹងតែកូនមុខជារត់ហើយទៅឈររាំងនៅនឹងមាត់ច្រកហើយមិត្តវិន្តកៈមាននំមិនស្ដាប់ទេទៅទាញម្ដាយឲ្យដួលលោតកន្លងទៅជិះសំពៅនឹងគេទៅប្រមាថកាតជនលើម៉ែហើយទៅជិះសំពៅទៅមិនបានប្រមាណថ្ងៃសំពៅនឹងវាគឿងនោះចង្រៃកាលកណីបន្ទុះសរាយនិងមេត្តានិងអ្នកមានគុណសំពៅវាមិនទៅដល់បុរាណពីដើមគេមានគេហៅថាការដោះស្រាយនឹងមួយយ៉ាងដែរគេចាប់ស្លាកមើលក្នុងសំពៅនឹងណានាចង្រៃខ្លះគេបួងសួងសម្បងសរុំឲ្យទៅឲ្យចាប់បានអាស្លាកចង្រៃទៅលើអ្នកនឹងចាប់ដល់3ដងទៅលើតែមិត្តកណ្ណមិត្តវិន្តកៈមាននំហ្នឹងក៏គេទម្លាក់ចោលទៅក្នុងសមុទ្រទៅដើមងាប់ទៅបន្តីណាទៅកើតជាប្រែតនឹងកោះមួយដើរទៅឃើញពួកប្រែតនោះបែរធ្វើអំពើអាក្រក់បន្ទុះសរាយនឹងម៉ែឪចឹងដែរឃើញគេអីណែអីខោរចៈនោះក៏មិនកងចៈហ្នឹងអាហ្នឹងគេខោរចៈវាទុំនៅលើក្បាលហ្នឹងវាវិលខួងក្បាលប្រែតហ្នឹងវាចេញមកឈាមរហេមរហាមពេញនៅខ្លួនមិត្តទុកទៅនៅវត្តណែប្រែតហ្នឹងមើលទៅឃើញដូចគេពាក់មកុដសរងកងក្អកដោយលខោនជាគេយើងពីដើមអញ្ចឹងឃើញគេបំរាស់នានាវាជឿវាចាប់ហ្នឹងស្មានតែគេរំឬគេស្រីអាយ៉ាអាយុស្មានតែគេច្រៀងសកវ៉ាអីណាទៅក៏ទៅសុំគេហាក់ដូចសបាយទៅសុំគេថាឲ្យខ្ញុំពាក់បណ្ដងក៏បានរំច្រៀងសបាយផងឲ្យប្រែតនោះនឹកឃើញណាអាគាត់នេះបើធ្វើអំពើអាក្រក់នេះអញហ្នឹងដែរបើមកសុំអញអញកំពុងតែស្រែកយំធ្ងោអញ្ចឹងវាថាសបាយបើអញ្ចឹងដោះឲ្យវាទៅដោះដាក់ផ្លាត់ទៅលើក្បាលទៅអាចាក់នឹងវាខួងក្បាលនឹងស្រែកអាយ៉ាអាយល់បាយជាមរហាមនឹងគេស្រែកតែមកយករបស់អ្នកឯងវិញទៅមកយករបស់ឯងវិញទៅទៅណាបើគេរួចខ្លួនគេទៅបាត់ទៅហើយអាហ្នឹងបន្ទុះសរាយម៉ែឪវាអាក្រក់អាក្រីអញ្ចឹងហើយមកកលៀនសូមអភ័យទោសត្រង់នេះវានិយាយទៅវាប៉ះពាល់ប៉ុន្តែប៉ះពាល់មកដឹងទេថលោករឿងលោកថាអញ្ចឹងមកកលៀនជាសត្វមួយដែលបានកសាងបុណ្យកុសលជាសាវកនឹងច្រើនជាតិណាស់មកដល់ហើយសម័យមួយនឹងគាត់មានគ្រួសារទៅដល់មានគ្រួសារទៅភរិយានោះគេចិនឆ្អន់យកមនុស្សចាស់ចាស់បណ្ដាយឪពុកមកកលៀនហ្នឹងគាត់ចាស់ទៅពវិពវាខ្វាក់មិនដឹងអីស្អីស្អីគេមិនចង់ឲ្យឪពុកម្ដាយហ្នឹងនៅជាមួយ ចេះតែនិយាយចេះចុះប្តីប្តីនឹកឃើញថាអូនអើយធ្វើម៉េចគាត់ចាស់អត់ទ្រាំទៅថ្ងៃក្រោយហ្នឹងប្តីមិននៅនៅទៅធ្វើការទៅយកអាសបកកចៅពពពវៀកអីពង្រាយពេញតែផ្ទះអឺចឹងទៅប្រមោកលៀននឹងត្រឡប់មកវិញប្រពន្ធប្រាប់ថាមើលបងឯងមើលបើចឹងចឹងឲ្យខ្ញុំនៅជាមួយមិនកើតបើមិនដឹងអីឲ្យថាប្រាប់គាត់ទៅក៏បន្ទុះសារាយជេរទៀតខ្វះមកខ្ញុំមើលនោះបបមើលអាសបកកចៅសម្រាប់មិនឲ្យពេញទៅផ្ទះហើយចឹងមកកលៀននឹងគិតធ្វើម៉េចវាទោមនោះទៅតាមពាក្យសម្ដីរបស់ប្រពន្ធដែលចាក់ចុចចាក់ដោតហ្នឹងបើចឹងមានតែយកទៅគាត់ទៅបោះចោលទៅអើយកទៅបោះចោលទៅដល់យកទៅបោះដាក់អាទៀតទៅប្រាប់ក៏ហក់ម៉ែឪថាឪអាម៉ែទៅលេងបងប្អូនឯនោះទៅដល់កដាលព្រៃវាយម៉ែវាយឪបោះចោលទៅក្នុងព្រៃទៅបោះចោលទៅក្នុងព្រៃទៅត្រឡប់មកផ្ទះវិញបន្ទាប់ពីនោះមកស្លាប់ទៅទៅកើតជានរកមិនដឹងជាប្រមាណកាប់ប្រមាណកាលទៅទៅមនរួចពីនរកមកកើតជាប្រែតប្រែតមកកើតជាអសុរិកាយរូបពីអសុរិកាយមកដេឆានហើយមកកើតជាមនុស្សនឹងឯងកើតជាតិកាលណាក៏ត្រូវតែគេវាយកំតិចជាភុយផង់ទលីដូចជាកាលគាត់វាយមេតាបិតារបស់លោកដែរគាត់ដែរដល់ដល់ទីបំផុតជាតិដែលបានសម្រេចមគ្គផលជាទុតិយសាវកជាប្រមុខកលៀនហើយត្រូវចោលទាំង500នាក់មកចោមចាប់វាយកំតិចលោកទៅជាភុយផង់ទលីប៉ុន្តែអតិបដិហារបស់ព្រះអរិយបុគ្គលមិនដូចយើងពុទ្ធជនទេលោកអាចមានឈានចិត្តទៅប្រមូលរូបរាងកាយដែលខ្ទេចទីអស់ទៅហើយទៅមកដូចរូបដើមវិញក៏ទៅថ្វាយបង្គំលាព្រះបរិនិព្វានទៅនឹងហើយជាអានិសង្សដ៏អាក្រក់ដែលបន្ទុះសរាយនឹងលោកអ្នកមានគុណគឺមេត្តាបិតាផ្ទុយទៅវិញបើគេទំនុកបំរុងថែទាំមេត្តាបិតាសុខចិត្តស្លាប់រស់ជាមួយនឹងម៉ែនឹងឪដោយជាសវណ្ណសមត្ថបោះជាដើមរឿងរ៉ាវមានច្រើនរឿងសងគុណតបគុណបំរើម៉ែឪហ្នឹងមិនមែនលោកកើតត្រឹមតែជាមនុស្សទេសូម្បីតែកើតជាសត្វដូចជាសត្វដំរីសត្វឆ្មាសត្វសេកសត្វដំរីជាដំរីល្អពេលពេលទៅតាក់យកមកទុកក្នុងវាំងបកូនណាជាម្ចាស់ផែនដីសម័យនោះក៏ទំនុកម្រងធ្វើខ្ទមធ្វើលំហឲ្យទឹកឲ្យស្មៅយ៉ាងឆ្ងាញ់ពិសាប៉ុន្តែដំរីពោធិសត្វហ្នឹងមិនព្រមស៊ីនៅតែចូលកុកនឹងទឹកភ្នែកលហាមលហាមដល់គម្រប់7ថ្ងៃក៏ស្ដេចទៅសួរថាដំរីឯងយ៉ាងម៉េចនៅក្នុងព្រៃពិបាករកស៊ីរកអីដេកនៅក៏ពិបាកឥឡូវយើងយកមកទុកក្នុងវាំងធ្វើរោងធ្វើផ្ទះឲ្យនៅឲ្យទឹកឲ្យស្មៅនឹងឆ្ងាញ់ពិសាមិនគុំស៊ីបានជាដំរីនឹងថាបើបកូនណាចង់ឲ្យខ្ញុំនៅរស់ឲ្យលែងខ្ញុំទៅវិញទៅព្រោះខ្ញុំនឹកម៉ែនឹកឪខ្ញុំណាស់ម៉ែឪខ្ញុំចាស់ហើយភ្នែកក៏ល្ងឹតទៅណាមិនបានខ្ញុំទុកក្នុងគុហារុំក្នុងក្នុងព្រៃជ្រៅឲ្យខ្ញុំតែទៅរកទឹករកស្មៅទៅជូនគាត់ឥឡូវអត់ពីខ្ញុំ7ថ្ងៃហើយម្លេះសំគាត់ស្លាប់ហើយដូច្នេះបើខ្ញុំមិនបានរួចពីកន្លែងនេះទៅខ្ញុំមិនព្រមស៊ីទេបើមហារាជចង់ឲ្យខ្ញុំមានជីវិតតទៀតលែងខ្ញុំទៅបានជាបកូនណាស្ដាប់តម្រៃបានដូច្នេះហើយក៏លុះលាត្រាបណីលែងតម្រៃនឹងឲ្យទៅវិញព្រមទាំងដាក់បាច់ស្មៅពីរបីបាច់យកទៅផ្ញើម៉ែឪនៅក្នុងគុហាផងកើតជាថ្មាក៏បែបហ្នឹងកើតទៅជាសីក៏បែបហ្នឹងនេះជាតួអង្គពោធិសត្វអ្នកតបគុណសងគុណបូជាគុណទំនុកម្រងគុណម៉ែឪបានរស់រានមានជីវិតជាពីតៈណៃណងដោយសារតែគុណូបការៈដែលគោរពបូជាមេត្តាបិតាសវណ្ណសមត្ថបោះនិយាយទៅរឿងហ្នឹងវាវែងប៉ុណ្ណានិយាយខ្លីទៅចុងខាងក្រោយតាបោះពីរនាក់ស្វាមីភរិយាតាំងពីមេត្តាបិតារៀបចំឲ្យមានគ្រួសារមកអត់មានសេចក្តីតម្រេចទេត្រអាលចង់ស្និទ្ធស្នាលដូចជាមនុស្សយើងទេនៅយូរយូរចឹងទៅក៏គិតគ្នាថាឥឡូវយើងអស់ម៉ែអស់ឪហើយបើយើងនៅតែចឹងជាមួយគ្នាទៅគេមកជានឹងថាយើងដូចតែគេបើយើងទៅពោះទៅបានទៅពោះជាតបោះទៅសីទាំងពីរនាក់ក្នុងព្រៃទៅហើយពោះទៅចិញ្ចឹមជីវិតដោយសារតែមើមឈើនិងផ្លែឈើមួយថ្ងៃទៅកោះមើមដំឡូងក៏មិនដឹងទៅត្រូវពោះវាព្រោះពឹសចំភ្នែកទាំងពីរនាក់ខ្វាក់ទាំងពីរនាក់ទៅ ដល់ថ្នាក់ទាំងពីរអ្នកពពវេពវ៉ាទៅមិនដឹងយីណាវាមើលអីអីមិនឃើញបានជាប្រអិនគេដឹងថាតាយាយទាំងពីរអ្នកនឹងត្រូវជាមេដាបិតាពោធិសត្វជាតួអង្គពុទ្ធថ្ងៃក្រោយបានគេមកនិយាយនឹងតាបោះនឹងថាគ្រាន់តែឲ្យប៉ះពាល់រាងកាយគ្នាតែប៉ុណ្ណឹងបានហើយមិនបាច់ធ្វើដូចជាមនុស្សម្នាមហាជនដទៃទេដើម្បីឲ្យបានកូនកើតបើលោកតាមិនព្រមឲ្យមានកូនកើតទេលោកតានឹងលំបាករកធររកអាវិន័យមិនឃើញបានតាបោះនឹងក៏ព្រមព្រៀងគ្នាទាំងពីរអ្នកក្រន់តែស្ទាបឯកគ្នាទៅវិញទៅមកបានប្រអិននឹងទៅអញ្ជើញទេវបុត្រមួយអង្គជាតួអង្គពោធិសត្វព្រះជាម្ចាស់របស់យើងនឹងឲ្យមកចាប់បដិសន្ធិតាំងពីចាប់បដិសន្ធិរហូតដល់ប្រសូតចេញមកសវណ្ណសាមកុមារនឹងដឹងអាយុ7ឆ្នាំចេះដងទឹករោមមើមឈើផ្លែឈើមកចិញ្ចឹមមេតាបិតាដែលខ្វាក់បនេត្រាទាំងពីរអ្នកហ្នឹងហើយទៅពេលនោះលោកណែបំពេញនៅមេត្តាបារមីដល់លោកផ្សាយមេត្តាចឹងព្រៃទាំងអស់ដែលនៅជុំវិញលោកហ្នឹងលមៀលមាំងខ្លោងខ្លាតម្រៃឆ្លុះក្តាន់អីណាថ្លាន់តូចថ្លាន់ធំអីហ្នឹងវាលែងទាស់គ្នាហ្នឹងវាលែងស៊ីគ្នាលែងបៀតបៀនគ្នាវតីស្រឡាញ់រាប់អានគ្នារហូតដល់មកនៅក្បែរក្បែរសវណ្ណសាមតបោះហ្នឹងតើសវណ្ណសាមនឹងទៅណាមកណាសត្វហ្នឹងវាទៅជាមួយបល័យពីមុខពីក្រោយដល់ពេលសវណ្ណសាមតបោះលោកទៅដងទឹកយកមកថ្វាយមេត្តាបិតាបរិភោគនឹងស្រង់មេត្តាបិតាសត្វហ្នឹងវាទៅមួយទឹកមួយអីបល័យបលោកក្បែរក្បែរហ្នឹងមេត្តាបារមីអញ្ចឹងហើយមេត្តាហ្នឹងមិនបាច់វែងឆ្ងាយទេសូម្បីតែអស់លោកជាមេត្តាបិតាដែលកូនចៅ4 5នាក់រហូតដល់10នាក់នៅជាមួយចេះតែនៅទៅទោះបីមានការដូចថាក្តៅត្រជាក់ជាមួយនឹងកូនខ្លះក៏កូនមិនទៅណាអាស្រ័យដោយសារមេត្តាមេតោតកេអ្នកមេត្តាហ្នឹងទុកទុកដូចទឹកអញ្ចឹងហើយពាក្យថាមេត្តាមេត្តាបើចំជាភាសាបាលីប្រែថាចំណងសម្រាប់ចងអ្នកអស់ហ្នឹងឲ្យនៅតែចិត្តខាងគ្នាហ្នឹងថាមេត្តាមកពីមិត្តធាតុឲ្យបបារាំងគេថារាស៊ីនអញ្ចឹងឯងលោកចាព្រីងនឹងអាត្មានឹងអ្នកបារាំងគាត់ចាំតាមតាតាគាត់ថារាស៊ីនមកពីមិត្តធាតុពាក្យដើមបាទតែមិត្តៈទៅប្រចងគឺចិត្តដែលយើងស្រឡាញ់រាប់អានគេដោយស្មោះស្មើចង់ឲ្យតែគេបានសុខបានចម្រុងចម្រើនដូចខ្សែចំណងចងឲ្យគេនៅចិត្តហើយបានសុខសប្បាយដូចគ្នាមួយថ្ងៃមួយនោះបានជាបច្ច័យក្រុងពារាណសីពនាពលយៈមហារាជអបសុខបតីពេកក៏ប្រគល់រាជសម្បត្តិឲ្យអាមាត្យមន្ត្រីថែទាំថាលោកចេញទៅប្រពៀតព្រៃពីថ្ងៃត្រឡប់ទៅវិញយាងយាងទៅទៅឃើញវងសត្វដែលកំពុងតែងូតទឹកបលែងគ្នាក្បែរសវណ្ណសាមហ្នឹងបាញ់សត្វទេព្រោះមន្ត្រីសត្វត្រូវសវណ្ណសាមដល់ត្រូវចឹងទៅសវណ្ណសាមស្រែកថាអ្នកណាឲ្យមកបាញ់ខ្ញុំខ្ញុំជីវិតរបស់ខ្ញុំមួយមិនជាអ្វីទេប៉ុន្តែបើជីវិតរបស់ខ្ញុំមួយស្លាប់ទៅមានមនុស្សពីរនាក់ទៀតនឹងស្លាប់ជាមួយនឹងខ្ញុំដែរបានទៅស្រែកទៅខ្ញុំអញថាបាញ់សត្វមកត្រូវឲ្យមនុស្សបានរត់ទៅសួរថាលោកនិយាយថាមិញមិញថាអើខ្ញុំម្នាក់ឯងស្លាប់មិនអីទេប៉ុន្តែកាលណាស្លាប់ទៅមេត្តាបិតាខ្ញុំដែលខ្វាក់នៅក្នុងព្រៃនៅអាស្រមអីណោះមុខជាស្លាប់ផងដែរព្រោះគ្មាននរណាចិញ្ចឹមលោកបានជាសវណ្ណសាបានរយៈណែស្ដេចមិនយៈទេយៈហ្នឹងក៏លោកគាត់តែឈ្មោះតែពេលយៈឲ្យខ្មែរយើងមិនដឹងមកយល់គូយៈតែហ្មងបើក្នុងប្រវត្តិក្នុងសាសនាក្រុងពារាណសីដែលមានយៈឯណាទៅនៅនោះសត្វតែមនុស្សប៉ុន្តែស្ដេចហ្នឹងលោកពនាមពេលយៈឲ្យឯងចេះតែគូតយៈយៈទៅអាត្មាចេះតែរំលឹកចេះតែមើលមុខឯងថ្មឯថ្មស្មានតែឯងមកកាក់មកកាក់ដែរក៏មិនដឹងរហូតដល់ទៅលែងមកមុខឯងទៀតទៅសពថ្ងៃក៏មានដែរមកពីចេះរំលឹកគេថាខុសទេអាហ្នឹងមិនមិនយៈឯណាមនុស្សឯតាប៉ុន្តែលោកពនាមពេលយៈអញ្ចឹងបានជាពលយមហារាជសួរថាឥឡូវមេដាបិតារបស់លោកនៅណាថាមើលតែប្រកេះខ្ញុំក្បាលខ្ញុំបែរតម្រង់ទៅទិសណាមេដាបិតារបស់ខ្ញុំនៅនោះហើយដូច្នេះ នេះសបញ្ជាក់ឲ្យឃើញថាដែលលោកគោរពបូជាកោតក្រែងចំពោះលោកអ្នកមានគុណសូម្បីតែចិត្តស្លាប់ហើយបើមិនបានទៅដល់គង់តែបង្វិលប្រកេះរបស់លោកទៅរកទីកន្លែងមេដាបិតាដែរបានជាវណ្ណសាលោកថាមិនសួរខ្ញុំច្រើនទេ តែមើលដល់ប្រកេះខ្ញុំដួលទៅណាមេតាបិតាខ្ញុំទៅទីនងហើយពេលរយៈមហារាជយាងផុតទៅសវណ្ណសាមក៏បាត់បង់ជីវិតទៅហើយដោយសារត្រូវព្រួយពពឹសនោះមានពឹសបានជាពេលរយៈមហារាជលោកទៅនាំមេតាបិតាខ្វាក់ទាំងពីរនាក់មកដល់ធ្វើសច្ចាដ្ឋានថាមេតាបិតាថាខ្ញុំតាំងពីជួបនឹងសូសាមជាកូនរបស់ខ្ញុំមកសាមមិនដែលនៅក្នុងទេមិនដែលប្រព្រឹត្តអ្វីឲ្យខុសខ្ញុំនិងខ្ញុំជាមេតាបិតាទេសូម្បីតែក្នុងក្នុងព្រៃសវណ្ណសាមដើរក្បែរក្បែរនឹងមិនដែលឲ្យជើងធ្ងន់ដែរថ្នមថ្នមក្រែងរំខានដល់ខ្ញុំដោយសងំដងទឹករកផ្លែឈើផ្លែព្រៃអីកន្លែងងូតទឹកកន្លែងបង្គន់ចង់ខ្សែចង់អីឲ្យខ្ញុំតោងដើរសួរទៅហើយសម្ដីសម្ដៅទៀតសោតតែគោរពកោតក្រែងខ្ញុំជានិច្ចជាមេត្តាបិតាដូច្នេះដោយសច្ចាទដ្ឋានរបស់ខ្ញុំនេះថាសូមឲ្យពឹសដែលជាប់នឹងព្រួយនោះសាប្រលៀបទៅត្រឹមតែប៉ុណ្ណឹងសវណ្ណសាក៏ដឹងខ្លួនឡើងបន្ទាប់មកមេខលាទេពតាដែលអាស្រ័យសាព្រៃនោះធ្លាប់ជាម៉ែរបស់សវណ្ណសាពជាតិមុនក៏គេមកដែរក៏ទៅធ្វើសច្ចាទដ្ឋានតាំងថាតាំងពីខ្ញុំមកនៅក្នុងព្រៃនេះមិនដែលឃើញសត្វណាមនុស្សណាដែលមានចិត្តជាចិត្តល្អស្មោះសរបរិសុទ្ធដូចជាសត្វអត្តបោះនឹងទេដូច្នេះសច្ចាទដ្ឋានរបស់ខ្ញុំនឹងសូមឲ្យមានប្រសិទ្ធភាពឲ្យសាមនឹងរស់ឡើងវិញពេលនោះឯងដោយសារមេត្តាបារមីដោយសារកតញ្ញូកតវិទិតាធម៌ដែលខំបំរើមេត្តាបិតាមិនខ្លាចនឿយហត់នៅក្នុងព្រៃនោះក៏ជាព្រួយពឹសពលទាំងអស់នឹងវិជាសះស្បើយទៅសវណ្ណសាក៏មានបជនឡើងវិញហើយក៏មេត្តាបិតាដែលសុខចិត្តស្លាប់រស់ជាមួយនឹងមេត្តាបិតាហើយរឿងមួយទៀតជារឿងខ្លីកាលនោះស្រុកវាលិចវលងវលិចអស់ទាំងនគរចឹងទៅស្ដេចទាំងព្រះស្វាមីនិងមហេសីក៏ជិះទូកទៅកាលនោះពពុទ្ធសាសក៏ចាប់បដិសន្ធិក្នុងទេពមេតាទៅហើយទៅដល់มันបានយូរប្រមាណក៏បែកគ្នាទៅមេតាហែលតែម្នាក់ឯងទៅទើលើភ្នំមួយព្រះអិនដឹងថាស្ត្រីនេះឯងជាអ្នកពោផ្ទៃគឺតួអង្គព្រះពុទ្ធជនក្រោយក៏គេនិមិត្តអាស្រមបត្តិមួយដាក់អាសន្នថាណាត្រូវការក៏នៅចុះព្រះមេត្តានោះក៏ដើរទៅជួបនឹងអាស្រមក៏នៅក្នុងទៅមិនយូរប្រមាណក៏ប្រសូតពោធិសត្វមកឲ្យតែទៅរកផ្លែឈើមុំឈើមកចិញ្ចឹមកូននិងខ្លួនអាយុដល់បាន7ឆ្នាំមេត្តាបិតាទៅម្ដងទៀតយៈវាចាប់ចាត់ធ្វើជាចំណីអាហារពោធិសត្វបាត់មេត្តាបិតាពេកក៏ដើរតាមស្នាមជើងដែលព្រះមេត្តាធ្លាប់យាងទៅនោះទៅជួបសួរដឹងនាំទៅថាយៈនឹងចាប់ម៉ែបរិភោគហើយកូនឯងទៅឆ្ងាយទៅថាមិនអីទេម៉ែក៏និយាយសាសងថាទៅវយៈថាសួរវមេត្តាថាលើសូមមេត្តានៅជាសុខចុះខ្ញុំសុខចិត្តស្លាប់ជួសមេត្តាប្រកែកទៅប្រកែកមកក៏មេត្តានោះព្រមឲ្យពពុទ្ធិសត្វហ្នឹងឲ្យយៈស៊ីចុះបានអញ្ចឹងវាពោធិសត្វទៅជាងទៅអង្គុយចិត្តយៈថាមើលយៈឯងចង់ស៊ីអីមុនថាខ្ញុំចង់ស៊ីបេះដូងយកកបិតនោះពុះឆោតខ្វាក់ដើមទ្រូងហ្នឹងកាត់បេះដូងហុចទៅបាទនិយាយទៅបូនតិចថាមុននឹងលោកដាក់ទានអញ្ចឹងលោកអធិដ្ឋានថាខ្ញុំនឹងឲ្យទានជីវិតខ្ញុំប៉ុន្តែបើខ្ញុំមិនទាន់ឲ្យអស់ទេសូមឲ្យជីវិតនិងស្មារតីរបស់ខ្ញុំនៅឡើយដើម្បីខ្ញុំឃើញទានរបស់ខ្ញុំឲ្យលោកក៏ធ្វើសច្ចាឋានថាទានរបស់លោកនឹងវាចង់បានអីទេចង់ឲ្យតែលោកម៉ែបានរស់ជីវិតនិងដូរយកពោធិញ្ញាណប៉ុណ្ណឹងមិនចង់បានសុខសួរព្រំអីទេចង់បានតែពោធិញ្ញាណតែប៉ុណ្ណោះបានតែខិតទៅចិត្តយៈមកយៈឯងចង់ស៊ីអីអយៈឯថាបេះដូងពុះខ្វាពុះទ្រូងរុងយកថ្លើមហុចបេះដូងស៊ីអស់ស្អីថ្លើមរហូតទៅដល់អស់លែងលៈយៈលែងចង់ស៊ីក៏ពោធិសត្វសុគតទៅកាលនោះឯងបរមត្ថបារមីនេះទានបរមត្ថបារមីទានបារមីត្រឹមតែឲ្យទ្រព្យសម្បត្តិនិងប្រពន្ធកូនដល់អ្នកដទៃឧបបារមីដល់ពេលការដែលប្រលះសាច់ប្រលះឈាម ឲ្យទៅដល់អ្នកដទៃនិងទៅទានឧបបារមីជាទានលេខ2បរមត្ថបារមីសុខចិត្តងាប់ក៏ងាប់ចុះឲ្យតែបានធ្វើបុណ្យដូចនឹងនឹងឲ្យទៅទានអ្នកបរមត្ថបារមីហើយឥឡូវយើងធ្វើបានហើយនៅទាន8ហ្នឹងជឿតាមព្រះធ្វើតាមព្រះមើលទៅបានតែមួយខាងដើមហ្នឹងហើយថឹងតែអញ្ចឹងណាតាមបានត្រឹមលះទ្របលះសម្បត្តិអីទេមាក់មុំទាំងយ៉ាងណាក៏យ៉ាងចុះថោកាំងថោកាំងពីអាចចេណាំងយើងសន្សំបន្តិចបន្តិចទៅគង់ទៅជាតពកដូចជាកឌីអញ្ចឹងដែររហូតដល់ដល់អាយុសង្ខារទៅទានបរមត្ថបារមីមិនបានស្ងប់ស្ងាត់ត្រឹមនឹងទេវាក្តៅក្ដួលរំជួលដល់ប្រឥន្ទ្រាជារាកលាសិក្សាព្រះបន្ទុមរមសយាប្រឥន្ទអបសុខជាទុកខ្លាំងខ្លាក៏បើកនេត្រាតបមកមើលមនុស្សសាក៏ឃើញថាពោធិសត្វបានដាក់ទានដល់យៈនឹងស្លាប់បាត់បង់ជីវិតទៅហើយបានប្រឥន្ទនឹងកាន់តំបងមួយហៅថាវិជិរាវុធអាវុធនឹងជាពេជ្រប៉ុនដើមថ្នោតក៏វីចេញជាភ្លើងចុះពីឋានសួរមកប្រាប់យៈថាយៈឯងបើមិនធ្វើកុមារនឹងឲ្យរស់រៀនមានជីវិតវិញទេអញវៃកំតិចទៅជាផុកផុយផងទលីយៈនោះដោយខ្លាចអំណាចប្រឥន្ទហើយនឹងអានិសង្សកតញ្ញូកតវិជិតាធម៌សុខចិត្តស្លាប់ដោយដូរយកម៉ែឲ្យរស់នឹងក៏បណ្ដាលឲ្យយៈនឹងរកថ្នាំទឹកអាហារទឹកមកលុបលាងប្រោះព្រំកុមារជាពោធិសត្វនឹងរស់រៀនមានជីវិតនឹងមកឡើងវិញនេះកតញ្ញូកតវិជិតាធម៌អញ្ចឹងហើយបើយើងរស់បើយើងនឹងរស់នៅក្នុងលោកតទៅទៀតបើមិនទាន់ដោះអស់មិនទាន់អស់ណែរាគៈទោសៈតដល់ព្រះនិព្វាននៅកើតជាតិជាមនុស្សជាទេវតានៅកាលណាយើងនឹងបានសុខបានចម្រុងចម្រើនមានគេរាប់អានរាប់អានស្រឡាញ់ការពាររក្សាឃុំក្រុមគេឲ្យយើងបានសុខបានចម្រុងចម្រើនគ្រប់គ្រប់ជាតិដោយជាតួអង្គព្រះជាម្ចាស់នឹងលោកអ្នកដឹងកណូបការៈមេត្តាបិតាទោះបីលោកកើតជាតិកាលណាកណាជាសត្វក៏ដោយអីក៏ដែរគង់គេមានអនុគ្រោះសន្តោសប្រពណីរក្សាលោកឲ្យបានរស់រានមានជីវិតផងដែរហើយក្នុងត្រៃកោដសោតលោកសរសើរថាកតញ្ញូតាកុសលមូលតាកតញ្ញូតាប្រធានតាកតញ្ញូតាយវិជ្ជនីវិជ្ជមានណាស្វឹងសពៈបញ្ញញ្ញវិជ្ជតេក៏កតញ្ញូកតវិជ្ជតាធម៌នឹងជាឫសគល់នៃកុសលធម៌ទាំងឡាយបានជាថាដូច្នោះព្រោះថាមេត្តាបិតាជាអ្នកមានឧបការៈលើយើងជាកូនប្រុសកូនស្រីជាអណ័យអណៈមហមហន្តទៅហើយហើយបើយើងមិនបានដឹងគុណូបការៈមេត្តាបិតាទេមិនសំដែងគុណឲ្យប្រកបវិជាទេនោះកុសលធម៌ទាំងឡាយដទៃក៏គ្មានដែរក៏ដូចជាពួកមិច្ឆាទិដ្ឋិមិច្ឆាទិដ្ឋិគេគ្មានស្គាល់យល់ជឿថាមានគុណបកាឧបការៈមានលោកដតីកើតហើយស្លាប់ហើយទៅកើតទៀតគ្មានទេគេអត់ស្គាល់បត់បាបបុណ្យអីទេគេថាមេត្តាបិតាក៏គ្រាន់តែជាដំណាក់របស់គេអ្នកដំណើរដែលគេត្រូវស្រោចស្រៈមកកាលម្ដងមកកាលប៉ុណ្ណោះថាឲ្យមានឧបការៈលើគេនោះគ្មានទេដូច្នេះគេគ្មានធ្វើបុណ្យធ្វើកុសលអីទេជាក់ស្ដែងសម័យពី75មកទល់គ្នានឹង76អស់លោកឃើញហើយមានកុលបុត្រកុលធីតារបស់ខ្មែរយើងខ្លះហ៊ានវាយម៉ែឪហ៊ានសម្លាប់ទាំងម៉ែឪពីព្រោះគេថាគ្មានគុណូបការៈអ្វីទេនេះហើយមិច្ឆាទិដ្ឋិនឹងរោគសេចក្តីសុខចម្រុងចម្រើនមិនបានឡើយផ្ទុយទៅវិញបើអស់លោកហើយមានកតញ្ញូកតវិជ្ជតាធម៌និងមានមេត្តាករុណានឹកឃើញកម្មផលដទៃដទៃទៀតនឹងអាចធ្វើបុណ្យបានអានឹងជាមូលគល់នៃបុណ្យកុសលទាំងឡាយបុណ្យកុសលទាំងឡាយដែលកើតមានឡើងដោយសារតែកតញ្ញូកតវិជ្ជតាធម៌ហើយប្រធាននៃកុសលធម៌ទាំងឡាយក៏មកពីមានកតញ្ញូកតវិជ្ជតាធម៌ដែរបានជាចុងក្រោយលោកបញ្ជាក់ថាមានបើកតញ្ញូកតវិជ្ជតាធម៌មាននៅក្នុងលោកកាលណាកាលនោះនៅតែមានបុណ្យកុសលតទៅទៀតអាត្មារៀបរាប់នេះមិនទាន់អស់អញទេប៉ុន្តែកាលវេលាវាចង់ហូរបន្តិចទៅហើយក៏ល្មមដល់ពេលបញ្ចប់ត្រឹមប៉ុណ្ណឹងចុះ សូមអស់លោកបុត្រាបុត្រីណតោណតាលោកអាចារ្យវិនព្រីងហើយនឹងបាសិកាតែត្រូវជាមេត្តារបស់លោកឥឡូវអស់លោកជាបុត្រាបុត្រីបានធ្វើមកនេះខោសូមសង្ឃឹមញញឹមទុកចោលថាបុណ្យកុសលដែលកើតពីការគោរពមេត្តាបិតាមានជូនបាយទឹកនំចំណីសពតអាវស្វាយស្រាយស្វ័យរហូតដល់ជូនរបស់អំរោះអំរោះជាបច្ច័យ4ឲ្យលោកធ្វើបុណ្យកុសលដើម្បីទុកជាសម្ពីបុណ្យតទៅមុខទៀតនោះមិនសាបសូន្យមិនឥតប្រយោជន៍ទេនឹងផ្ដល់នៅអានិសង្សជាសេចក្តីសុខចម្រុងចម្រើនសបោសបាយរីករាយដល់អស់លោកគ្រប់គ្រប់ជាតិរហូតទទួលនឹងព្រះនិព្វានមិនខានដោយបានរៀបរាប់ខ្លះមកហើយមុននឹងបញ្ចប់ធម៌ទេសនាសូមប្រម៉ែប្រមូលនូវភាពផលកុសលទាំងអស់ដែលកើតអំពីអាមិសទានខ្លះក្នុងថ្ងៃនេះមានបាយទឹកនំចំណីឬក៏ភេសជ្ជៈសំទោសមិនមែនបាយទឹកនំចំណីភេសជ្ជៈប្រគេនភិក្ខុសង្ឃដែលមកចម្រើនព្រះបរិត្តនេះផងអានិសង្សការស្ដាប់ការសម្ដែងនេះផងនឹងថ្ងៃស្អែកនឹងវេជាបច្ច័យ4ផងប្រមូលទុកឲ្យហើយទៅហើយសូមឧទ្ទិសជូនចំពោះបដិសន្ធិវិញ្ញាណនៃបុព្វការីជនរបស់អស់លោកដែលត្រូវជាជីដូនជីតាមេតាបិតាមាមីឪពុកធំគ្រូបាអាចារ្យទាំងឡាយដែលចែកឋានទៅកាន់លោកខាងនេះហើយសូមឲ្យលោកបានទទួលនៅភាពផលកុសលនេះគ្រប់គ្នាក្រែងមិនបានដំណឹងដឹងទៅដល់ទេទេវាកាន់ថ្វានៃវេទយងសូមទេវតាទាំងឡាយដែលតែងដឹកនាំពំយោព័ន្ធមានបុណ្យអំពីមនុស្សលោកប្រាប់ទៅអ្នកដទៃដែលកាន់ទៅប្រៈលោកនេះទៅប្រាប់ជម្រាបផងថាណែឥឡូវណោកូនចៅដែលរស់នៅខាងក្រោយឯណោះគេនឹកសំណោះអាឡោះអាឡៃហើយគេចង់បាននេះបាននោះមកផ្ញើជូនឥឡូវគេធ្វើបុណ្យបច្ច័យ4ចំពោះនឹងព្រះសង្ឃឥឡូវគេឧទ្ទិសភាពផលកុសលមកជូនលោកអ្នករាល់គ្នាសូមលោកអ្នករាល់គ្នាអនុមោទនាយកចុះហើយនឹងសូមបញ្ជាក់មកក្រោយបន្តិចថាបុណ្យកុសលដែលនឹងបានទៅដល់អ្នកស្លាប់ដោយប្រកបដោយអង្គ3នឹងសូមអស់លោកពុទ្ធបរិស័ទដែលជាអ្នកបំពេញទាននឹងចង់បានអ្វីមួយដល់ទៅអ្នកស្លាប់នោះត្រូវចងចាំថាទី1យើងនឹកដល់គាត់អ្នកស្លាប់ហើយគាត់ឈ្មោះអីផងបើនឹកមិនចំឈ្មោះទេមិនដឹងឯណានឹកថាម៉ែម៉ែម៉ែឪអីមិនដឹងម៉ែអីម៉ែមកម៉ែម៉ែក៏អត់មិនដឹងឯម៉ែណាគេក៏ម៉ែយើងក៏ម៉ែដូច្នេះម៉ែឬឪជាដូនជីតាឈ្មោះអីនឹកឲ្យចំទី2ជួនជាលោកអ្នកស្លាប់ទៅដូចជាញាតិប្របាពុមិសាលនឹកមកដល់យើងហើយទី3យកទៅឯណាថាយកទៅទុកដាក់នឹងអ្នកដែលមានសិលមានសិលឯណាត្រង់នេះក្នុងមហាបរិនិព្វានសូត្រលោកថាសមណៈខាងក្រៅគ្មានទេទោះបីអ្នកគេប្រកាសសាសនាដទៃថាជាអីជាអីគេជួយចេះជួយចោអានោះចេះតែថាឲ្យទៅបាត់ពីមាត់ទៅទេតែតាមពិតនោះវាមិនមែនអញ្ចឹងពីព្រោះសាសនាដទៃគ្មានអដ្ឋង្គិកមៈផ្លូវប្រកបដោយអង្គ8នេះទេគ្មានអរិយសច្ចៈទេបើសាសនានោះពុំមានធម៌ទាំងពីរបែបហ្នឹងមគ្គផលសោតាសកតិអនាគាអរហត្តផលក៏គ្មានបើគ្មានទេទានដែលគេផ្ញើទៅបុគ្គលនឹងមិនបានមានប្រសិទ្ធិជោគទេមិនបានសម្រេចដោយបំណងឡើយដូច្នេះអ្នកសំដៅយកអ្នកមានសិលគឺសមតិសង្ឃនិងអរិយសង្ឃឥឡូវអរិយសង្ឃអស់ហើយនៅតែសមតិសង្ឃពួកអាត្មានេះឯងជាពិសេសពាក្យថាសង្ឃនឹងសូមកុំសំដៅថាលោកនេះលោកនោះឲ្យទៅជាសង្ឃសង្ឃទាំងអស់គ្នាតែម្ដងអញ្ចឹងទៅនឹងអានិសង្ឃនឹងបានសម្រេចដល់អ្នកដែលស្លាប់នឹងទៅហើយពាក្យថាសង្ឃនឹងសូមបីតែយូរអំណះតទៅស្ទើរតែអស់ពុទ្ធសាសនាទៅហើយមានគេគេតាំងគេប្រកាសថាខ្លួនគេជាអ្នកបួសប៉ុន្តែមានស្រែមានចការមានផ្ទះសម្បែងមានប្រពន្ធកូនដូចតែយើងអញ្ចឹងប៉ុន្តែគេថាគេអ្នកបួសហើយបើយើងបានជួបហើយយើងជ្រះថ្លាបូជាទៅថាបានបុណ្យអានិសង្សដូចជាការដែលព្រះសង្ឃមានព្រះពុទ្ធគង់នៅអញ្ចឹងដែរដូច្នេះឧទ្ទិសចំពោះសង្ឃបានអានិសង្សច្រើនចំពោះបុគ្គលបានអានិសង្សតិចដូច្នេះដែលយើងនឹងធ្វើបុណ្យឧទ្ទិសផលបានទៅបានប្រកបដោយអង្គ3ហ្នឹងបើខុសពីអង្គ3ហ្នឹងទៅមិនដល់ទេ បើទៅមិនដល់ទៅឯណាថាមិន បើមិនទៅណាគង់តែមានញាតិណាមួយទៅកើតក្នុងទីនោះដែលគេនឹកដល់យើងមិនខានបើគ្មានសោះទេទាយកាចអនុបលាយើងអ្នកឲ្យទានក៏មិនអត់ផលនៅតែបានផលដដែលអញ្ចឹងហ្នឹងឥឡូវបើអស់លោកទាំងអស់នោះបានដឹងឮតាមទេវតាជំរាបព័ត៌មានទៅហើយក៏សូមទទួលអនុមោទនាយកចុះឬក្រែងព័ត៌មានបុណ្យក្តីទេវតាក្តីមិនបានទៅដល់ទេក្នុងអត្ថកថាលោកចរិតខាងចុងនៃធម៌ពុស្ដាទាំង7ចប់នឹងថាយតិទេវបរិរមេវិមាននេះអនយតិហេនៃកតោថានៃកាយទុច្ចរិតេនវាក្រែងញាតណាមួយទៅកើតក្នុងទីទុកទីលំបាកដោយកាយវិចាចិត្តអាក្រក់នោះអ៊ីវិណាបញ្ញតិចេនតាមហាឋានៈប្រមញ្ចតោសូមភាពផលកុសលអានិសង្សនៃអស់លោកបានធ្វើនឹងហើយរួបរួមគ្នាខ្លាចជាតែជះត្បាស់រិទ្ធីបារមីចេស្តាខ្លាំងក្លាតាមទៅជួយស្រោចស្រង់យានយងសំដងយកចុតិបដិសន្ធិវិញ្ញាណលោកអ្នកណាមួយដែលយើងត្រូវឧទ្ទិសត្រូវជូនឲ្យទៅកើតក្នុងទីទុកទីលំបាកទៅស្រោចស្រង់យានយងសំដងយកបដិសន្ធិវិញ្ញាណលោកអ្នកនោះឲ្យផុតអំពីទីទុកទីលំបាកឲ្យនាំពោទ្របីទៅទុកក្នុងទីសុខប្រសើរថ្លៃថ្លាណាមួយមានឋានមនុស្សជាដើមតាមសំគូលដល់សេចក្តីប្រាថ្នាឲ្យលោកចោះរបស់អស់លោកទាំងអស់នោះបានសុខបានចម្រុងចម្រើនហើយសូមឲ្យរឹងរឹតតែសុខចម្រុងចម្រើនជាប្រយោជន៍ភាពក្រៃលែងតទៅទៀតអស់លោកដែលជាបុត្រាបុត្រីមានកតញ្ញូកតវិជិតាធម៌ចំពោះមេដាបិតាកំពុងមានជីវជននៅឡើយហើយអស់លោកទាំងឡាយមានសាមគ្គីធម៌និងសង្ឃហធម៌ទៅតាមផ្លូវពុទ្ធសាសនាសូមភាពផលកុសលទាំងអស់នេះជួយឧបត្ថម្ភគាំទ្រទំនុកម្រងអស់លោកទាំងអស់ក្នុងបច្ចុប្បន្នជាតិទោះបីអស់លោកទៅណាមកណាប្រកបការអ្វីអ្វីក៏ដោយក៏សូមឲ្យជួបប្រសពពុទ្ធប្រទះនិងជោគជ័យសិរីសួស្តីសុខមង្គលចម្រុងចម្រើនតិចជុំកកាលវាគង់ប្រកបដោយសេចក្តីសុខសប្បាយគ្រប់គ្រប់គ្នារហូតដល់ព្រះនិព្វានហើយថ្ងៃក្រោយយូរទៅឥឡូវហ្នឹងយើងកាន់តែថយចុះហើយអាយុដល់ទៅ10ឆ្នាំពាក់បង្អងឡើងដើមទ្របកើតសន្តរកັບ7យប់7ថ្ងៃកាប់សម្រាប់គ្នាម៉ែឪសម្រាប់កូនកូនសម្រាប់ម៉ែឪឃើញគ្នាកាលណាឃើញដូចចម្រិតសាហាយចិត្តកាប់សម្រាប់គ្នា7យប់7ថ្ងៃហើយមនុស្សខ្លះដែលភ័យក៏មានមនុស្សធម៌គេរត់ចូលជ្រកទៅក្នុងព្រៃទៅដល់ត្រឡប់មកវិញក៏គៀកកគ្នាយំយើងហើយមិនគួរប្រកាសសម្រាប់គ្នាយ៉ាងនេះទេបើដូច្នេះយើងពីនេះតទៅមុខឈប់កាត់សម្រាប់គ្នាទៅដល់គេឈប់កាត់សម្រាប់បៀតបៀនគ្នាអញ្ចឹងទៅមនុស្សដែលមានអាយុ10ឆ្នាំហ្នឹងកើនកូនបានកូនមកបានអាយុ20ឆ្នាំហើយកូនអាយុ20ឆ្នាំនេះគេបានរក្សាធម៌មួយទៀតលែងលួចលែងបន្លំកັບកេងប្រវាញ់ប្លន់ដណ្ដើមគ្នាអញ្ចឹងទៅគេហៅថាអតិនេទានសិក្ខាបទនោះកូនដែលអាយុ20ឆ្នាំបានកូនមកកើតមកក៏អាយុ40ឆ្នាំអាយុ40ឆ្នាំឆ្នាំកើនរហូតដល់អាយុ80000ឆ្នាំពេលនោះមានស្ដេចចក្រពត្រាធិរាជមួយអង្គនឹងកើតឡើងព្រះសិអាមិត្រីក៏ចុះមកកើតក្នុងឋានមនុស្សយើងនឹងដែរបានត្រាស់ដឹងជាព្រះពុទ្ធដូច្នេះសូមភាពផលកុសលដែលអស់លោកបានកសាងជាកតញ្ញូកតវិជិតាបុណ្យក៏ដោយបុណ្យអីក៏ដោយក៏សូមឲ្យបានទៅជួបទាន់ព្រះសិអាវិត្រីឲ្យបានស្ដាប់ធម៌ក្នុងសំណាក់ព្រះអង្គបានសម្រេចមគ្គផលដល់មតមហានិព្វានគ្រប់គ្រប់គ្នាកុំបីសេសសល់ខានដល់ម្នាក់ឡើយធម្មទេសនាដែលបានសម្ដែងប្រពយកអំពីកតញ្ញូកតវិជិតាធម៌នេះក៏ល្មមដល់ពេលវេលាហើយបច្ច័យ4វាចេញមកពីកតញ្ញូកតវិជិតាធម៌មិនបាច់រៀបរាប់ទៅពេលវេលាវាហួងមកបន្តិចហើយសូមចប់តែប៉ុណ្ណេះអេវ៉ាំង